ពេលដែលគូរៀនហ្នឹងគឺគូរៀនពីទាំងអស់គឺរៀនពី លោកឲ្យតែទឹកមាត់ ហ៎លោកអត់ប្រាប់បល័យប្រាប់អីទេជុំ អត់ទេបានទឹកមាត់3ក្អឹក ហ៎ លោកថាប៉ុណ្ណឹងលើគេ អូផឹកទឹកមាត់ ទឹកមាត់ទឹកមាត់ឡាហ្នឹង អូ ទៅពេលឯងដេកណាជួបគេរហៅទៅជួមុខឯង អូពេលហ្នឹងបានន័យថាយើងត្រូវទៅចូលមុខហើយ មានវាក់អើគ្នាមកនេះទៀតភ្ញាប់គ្នាបែប3ម៉ែត្រពីគ្នា 3 3ម៉ែត្រអញ្ចឹងបើ បាទនៅគ្នា4 5នាក់ភ្ញាប់យើងបិចផ្សេង មកភ្ជុកដាក់ត្មងភ្លើងត្មងគូ ភ្ជាងយើងតែម្នាក់ឯងដាក់រាវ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 ទៅបានស្រែកស្ថប់វិញឈប់ 4នាក់បាញ់គ្រូតែមួយ 4នាក់តែយើងម្នាក់ឯង តែ មុនដំបងភ័យដែរចូលធ្វើទាហានមុនដំបង ពេលហ្នឹងដំបងឯងឬក៏ ហ្នឹងហើយមុនដំបងគេភ័យដែរភ័យងើបក្បាលមកយ៉ាស់ជាវងើបក្បាលជាវដល់ងើបមែនតើអូក្របញែក ហ៎ ក្របដូចទឹកភ្លៀងណាប៉ិនដល់ក្របញែកក្របញែកងើបវិញបោះវិញ អូអូ តាំង អញ្ចឹង ពីនឹងមកហ៊ានរបូតហ្នឹងសំខាន់ របូត រឿងជំនឿ បាទ បើមិនជំនឿក៏មិនប្រកែ អូបើគេយកទៅក៏គេជឿដែរ គេជឿ បាទ ធ្វើរៀនមើលលោកផ្សេងផ្សេងទៀតមកដូចគុណផ្សេងផ្សេង គ្រូផ្សេងផ្សេងទៀត បាទ ប្រហែល ពីភ្នំកលែនបាន អូ លោកគ្រូភ្នំកលែន ទៅរៀននៅភ្នំកលែនទៀត មុនបាទ អូទៅរៀននៅភ្នំកលែនហ្នឹងលោកគ្រូឬក៏អ៊ីសីឬក៏ម៉េចគ្រូបាទ លោកដូចសិចាំងមិន អូលោកទៅចាំងទៀតហើយជឿធ្វើម៉េចបានទៅជួបគ្រូកាលនោះ ដូចតបោះជួបដូចចាយដន អូជួបចៃដន្យទៀត បាទមិនទៅរត់ទេមិនវែងទៅក៏ជួបលោក អូវែងទៀតហើយក្រាំងនេះក៏មានបល័យដែលគូចាទាំងអស់ហ្នឹងគឺយកពីនឹងឯង យកចេញពីនឹង អូ លោកគ្រូលងរុនលោកគ្រូវត្តថ្វាដេគុណឌីសិប្រជុំគ្រូវិញនិយាយទៅ មានន័យថាម៉េចមានន័យថាក្នុងក្រាំងហ្នឹងមានឈ្មោះលោកគ្រូទាំងអស់ មានមួយមេមួយមេហ្នឹងប្រជុំគ្រូ6 7គ្រូមួយមេមួយមេ6 7គ្រូ អូ មិនមែនមួយមេហ្នឹងតែមួយគ្រូទេ បាទ អញ្ចឹងមួយមេយន់ហ្នឹងប្រជុំគ្រូគ្រូលងរុនគ្រូវត្តថ្វាគ្រូដេគុណឌីអីចឹងបញ្ចូល បញ្ចូលនៅក្នុងយន្តមួយ បញ្ចូលមួយយន់ហ្នឹង មួយយន្តមួយយន្តអូយល់ ប្រជុំគ្នាមកបានកើតជាយន់ហ្នឹង ហើយយន្តមួយ បាទ អញ្ចឹងក្នុងក្រាំងសរសេរឈ្មោះទាំងអស់ហ្នឹង បាទ អូ យន់ប្រជុំគ្រូដាក់យន់ប្រជុំគ្រូអញ្ចឹង បាទថា យន់អង្គណាមួយអង្គដែលមាន បើតាមនៅក្នុងក្រាំងដែលគ្រូរៀនហ្នឹងមកក្រាំងហ្នឹងគឺមានគ្រូច្រើននៅក្នុងហ្នឹងមែនទេគ្រូហើយបល័យសម្រាប់អីគេខ្លះយន្តសម្រាប់អីគេខ្លះគឺនៅក្នុងទាំងអស់ នៅនឹងទាំងអស់ អញ្ចឹងលោកគ្រូបានរៀនពីលោកវត្តថ្វា បាទ អូផ្ទាល់បណ្ដោយអញ្ចឹងបានរៀនពីគ្រូដើមអត់ងាយទេលោកគ្រូបានរៀនអីខ្លះដែរពីគ្រូវត្តថ្វា រៀនខាង យន់កំភ្លើងយន់អីខ្លះដោះព្រោះខ្លះសោតហើយដាក់នឹងជាអេបាច់ដាក់ជាអេទៅដាក់ឲ្យមន់ស៊ីឲ្យចឹកទៅបាញ់ បាញ់មន់ហ្នឹងទៅ បាញ់មន់នឹងបាញ់មិនត្រូវ អូ បើដេកគុណសុកលោកមានពុទ្ធកាលថាអូបាច់ទេយកតាដែលប្រក្រាបមកអាត្មាដាស់ពាក់កឆ្កែអ្នកបាញ់បាញ់ បាញ់អត់ត្រូវ លោកគ្រូឃើញតែអត់ឃើញតែបាញ់ ឃើញ ទាំងឆ្កែទាំងមន់ហ្នឹងទៅ ឃើញ ប្រក្រាបលោកឲ្យតាំងពីនោះមកហ៎គ្រូ បាទ អូអញ្ចឹងមិនសល់ទុកនេះបានប្រក្រាបពីល្អៅណា នេះដូចគុណរស់ អូលោកគុណរស់ជូនដល់សប្ងៃ បាទ បាទលោកគ្រូសុំមើលបន្តិចអត់អីទេគ្រូណាកាន់មើលបាន នេះដែលខ្ញុំចាដាក់ អូក្រាំងនេះឯង កុំឲ្យសង្ស័យបាទ នេះឯងនេះ ដូច គ្រូ អត់ មែនទេ អូ ប៉ិននេះអត់តាន់បានដាក់ត្នេះមួយនេះអរហង្គ បាទលោកគ្រូអូអញ្ចឹងក្រាំងនេះចេញពីនេះគ្រូដាក់យន្តចូលនេះទាំងអស់ បាទ មែនតើពុកម៉ែបងប្អូនអរគ្នាឯកសារដែលមានយន្តមានអីអញ្ចេះនេះអ្នកខ្លះស្រុកដែលចិត្តយើងហ្នឹងណាចូលចិត្តណាបាទស្រុកចោលនេះចូលចិត្តណា បាទ មែនទេអូតែឃើញអញ្ចឹងហ្នឹងគឺស្រួលយកទៅបាត់ឥឡូវហើយ មានស្រុកណាទេមានស្រុកចោលណា មែនទេគ្រូណា កែលួច ដែលមានពុកនឹងមកសុំទេគ្រូ អត់ទេ អត់ដែរណា មិនដែលជួបទេអូមិនឲ្យទេ មិនឲ្យទេពួកដែលលួចយកដីយើងអញ្ចឹងនោះណ តែថតបង្ហោះខ្ញុំមិនថតផង បាទគ្រូហ្នឹងបើពួកនឹងឃើញហ្នឹងមិនបានទេ ហើយបើសិនជាសូត្រនាំគ្នាសូត្រទាំងអស់គ្នាព្រឹកងាកព្រឹកងាកក៏ល្អ អាហ្នឹង វារំលត់ទុកខ្លួនយើងផង អូ រំលត់សង្គ្រាមផង បាទ ភ្លើងឆេះផ្ទះភ្លើងអីរំលត់បានអស់ ហ៎ គេថានឹង គេថាហ្នឹង អូគេថាពលុតភ្លើងចេះទា សូន7ជាប់ភ្លើងឆេះជិះផ្លុំដាក់អំតិល ក្រុមណាំតើបាទ ជិះអត់ត្រូវចំដាតភ្លើងចំទៅជាងសង្កសីលត់ស្លឹប អូលោកពូធ្លាប់ឃើញទេ មកសុំរៀនវាមកសុំរៀនសូត្រសូត្រមើលតំណឹងឯងមើលបញ្យលប្រាប់សូត្រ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 អីដូចក្តៅអីចេះក្តៅងាកទៅភ្លើងឆេះផ្ទះមីប្អូនថ្លៃ ហើយសាកបណ្ដោយ រត់ពីនេះទៅកាន់ទឹកនឹងឯងរត់ទៅបានទឹកនឹងឯងផ្លុំដាក់ដល់អត់បានសូត្រទៀតផង អូ ទៅ សូត្រ ជះ ពីនេះហើយស្រាប់ សូត្រពីផ្ទះនេះហើយ សូត្រពីប្រទេសហើយ ទៅដល់ជះដល់ ជះ ផ្លុំហើយជះដល់ជះហិតស្លឹប ហ៎ ស្លឹបទៅវាអត់ឆេះម៉ូតូនៅក្រោមផ្ទះ ភ្លើងកំពុងតែចេះទា កំពុងតែឆេះឡងទៅធោទៅ ហើយគូសូត្របាយទៅលុតបណ្ដោយ អន្លត់ដល់ជះត្រូវអញ្ចឹងណាលត់ទៅ អូពុកម៉ែ ស្លឹប បងប្អូនបាទអញ្ញាគ្រប់ជម្រាបសួរពុកម៉ែបងប្អូនអរគ្នាដែលកំពុងតែទស្សនាខ្ញុំបាទរីដាលីហើយនិងគ្រូខ្មែរខាងខ្មែរថ្ងៃនេះយើងមានកិត្តិយសមែនទែនដែលខ្ញុំបាទទាំងពីរនាក់មកជួបជាមួយនឹងលោកគ្រូផ្ទាល់នៅនឹងផ្ទះគាត់ផ្ទាល់តែម្ដងនៅខេត្តបាត់ដំបងឥឡូវជួបលោកគ្រូតែម្ដងជម្រាបសួរលោកគ្រូបាទលោកគ្រូពនាមឈ្មោះអីដែរបាទ ខ្ញុំឈ្មោះឈាគឹមអៀន លោកគ្រូអៀនលោកគ្រូអៀន បាទបាទ បាទលោកគ្រូអាមិញនេះពេលដែលចូលមកពុបអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងណាស់ពុកម៉ែបងប្អូនអរគ្នាគឺលោកគ្រូគាត់កំពុងតែចាអានេះគេហៅអីគេដែរ ក្របច្បក់ ក្របច្បក់អត់ได้ចង់និយាយថាយើងចាអីមិនអីមិនគ្រូ អឺធ្វើការពារ សម្រាប់សឹកសង្គ្រាម អូ ធ្វើខ្សែក នេះស្រាប់ខ្សែក បាទខ្សែកសម្រាប់សឹកប្រើខាងសឹកសង្គ្រាម បាទអានេះមិនបានគេយើងយកផ្លែច្បក់លោកគ្រូ ព្រោះ ចាស់ពីដើមមកគាត់ បាទ ប្រើផ្លែច្បក់ក្រង អូ កចាត់កចាយហ្នឹងកចាត់កចាយហ្នឹងកចាត់កចាយមានសត្រូវ អូ មិនកចាត់កចាយទៅទ្របរបស់ហើយកចាត់កចាយមានសត្រូវបណ្ដោយអមនុស្សអអីអញ្ចឹងគាត់យក មនុស្សទៀត បាទទាំងអស់កចាត់កចាយយកមកបណ្ដេញរោគអំពើអំពាន់អីបានទាំងអស់មិនបញ្ចូល បាទ ចាត់កចាយរុកកាត់រុករ អាណាកាត់កបិតកោអីកត្រៃពេជ្រអី បាទ ចូលគ្នាដោះទៅឲ្យអ្នកជំងឺហូបក៏ជា អូ អញ្ចឹងបានក្របច្បក់នេះនៅក្នុងក្រាំងមិនមានអ្នកណាប្រើទេមានតែខ្ញុំឯងប្រើ ប្លែកមែនតើអ្នកគ្រូខ្ញុំអត់ដែលឃើញគេធ្វើទេធ្លាប់ម្ដាឃើញខ្សែកធ្លាប់ទៅ ព្រោះពីដើមអត់ចាក់ចាអត់ឃើញស្នាមចេះទេអត់ឃើញអសយ័នច្បាស់ចេះទេ បាទអ្នកគ្រូនេះឃើញចាយ័នគ្រូចាលើនឹងបដ ாய் បាទចាយកច្បាស់បដ ாய் ពីដើមឆ្លាក់នឹងដែកកដា អូឆ្លាក់ណានឹង បាទ យកអូគ្រូយកអានេះឆ្លាក់ បាទចាស្នាមទៅពធុទៅ អូ ដល់ឥឡូវយើងជឿនលឿនយើងមានម៉ាស៊ីនឆ្លាក់យកច្បាស់ហើយ អូមិនបានទៅលោកគ្រូជំរើសយកដើមផ្លែច្បក់វាស័ក្តិសិទ្ធអីប៉ុណ្ណាដែរគ្រូ ព្រោះនេះវាធាតរឹងធាតស្វិត អូ បើមកកាក់នេះវាធាតសាញ បាទ ហើយមកកាក់ធាតសាញមើលសាញ អូប៉ុន្តែនៅតែជាជំរើសទី2ដែរមកកាក់មែនតើទៅលោកគ្រូ ដូចគ្នា ដូចគ្នា ពីរមុខហ្នឹងយកមួយណាក៏បាន អូ មិនថាមកកាក់ផងដាក់មកកាក់ផងហើយនឹងច្បក់ផងក៏បាន បាទ បើអត់មានទេដាក់តែមកកាក់មួយមុខក៏បានច្បក់មួយមុខក៏បាន បាទ អត់ត្រូវចាំមកកាក់ផងច្បក់ផងអត់ បាទលោកគ្រូពាក់ព័ន្ធជាមួយនឹងផ្លែទាំងពីរនេះបាទតែយើងចាបន្តមកយើងពាក្យនឹងក ពាក្យ អានេះសម្រាប់កងទ័ព កងតប បាទប៉ុន្តែនេះបើន័យថាពេលលោកគ្រូធ្វើអស់តាំងពីបន្ទុកអីអស់ហើយបានយកជូនកងទ័ពពាក់ បាទណា បាទនឹងវាជួយទី1ដូចមិញអញ្ចឹងជួយបញ្ជាសត្រូវឬក៏ ជួយបញ្ជាសត្រូវបញ្ជាក្រប បញ្ជាក្របអូ បើចំណងជើងក្នុងហ្នឹងគេដាក់ការពារសត្រូវឥតស្លាប់ អូ នៅក្នុងចំណងជើងហ្នឹង ចំណងជើង ចំណងជើងសាច់យ័ន្តហ្នឹង សាច់យ័ន្តបាទនឹងយ៉ាងម៉េចដែរលោកគ្រូ មកខ្សែហ្នឹងគេថាការពារសត្រូវឥតស្លាប់វាអត់មានប៉ះទង្គិចអត់មានអីបើរបួសតិចឲ្យដល់ស្លាប់មិនស្លាប់ បាទ ព្រោះខ្ញុំធ្លាប់ហែលហើយ អូបានន័យថាលោកគ្រូមុននឹងធ្វើអានេះជូនកងទ័ពនេះបានន័យថាលោកគ្រូធ្លាប់អស់ហើយ បាទ ធ្លាប់ឆ្លងកាត់ទ័ពអីអស់ហើយ បាញ់ចកាតសោវាបាញ់ពីលើជាមួយពួនកូន អូ អស់ពីបងលខិតទូកប៉ះទូកបន្តិចក្លិតបន្តិច បាញ់នៅខាងណាវិញលោកគ្រូ បាញ់នៅចកាតសោ អូ កា បងសឹងសង្កែយើង អូសម័យណាគ្រូ សម័យរដ្ឋកម្ពុជា អូកាលហ្នឹងគ្រូប្រើនឹងដែរ បើយន្តនឹងដែរ មាននៅក្នុងនឹងវាអស់ហើយ ឲ្យគេអស់ អូប៉ុន្តែកាលហ្នឹងគ្រូ ដាក់នឹង ធ្វើពាក្យ ដបូលទូក ដាក់លើដបូលទូក បាទ អត់មានពាក្យកទេ អត់ទេ គាត់តែដាក់លើដបូលទូកបាញ់អត់ត្រូវហ្មងកាលហ្នឹង អត់ត្រូវទេ អូយមិនធម្មតាអញ្ចឹងអឺចង់និយាយថាចេះគ្រូយន្តដែលលោកគ្រូដាក់នេះដែលគ្រូដាក់លើដបូលទូកហ្នឹងយន្តបែបហ្នឹងដែរ ដូចគ្នា ប៉ុន្តែ ដូចគ្នា អត់មានចាច្បាស់អញ្ចេះទេ អូ គាត់តែចាដាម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 កោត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 វត្ថុទៅ កាលហ្នឹងគ្រូអ្នកចាខ្លួនឯងឬក៏មានគ្រូផ្សេងចា ធ្វើខ្លួនឯង ធ្វើខ្លួនឯង បាទ អូ កាលហ្នឹងសល់ពីធ្វើសឹកសង្គ្រាមជាមួយ ហឺនោះហ៎ អូកាលហ្នឹងធ្វើសង្គ្រាមមួយខាងណាវិញដែរគ្រូ ខាងព្រៃខ្ញុំនៅខាងស្រុកនៅខ្ញុំនៅរដ្ឋកម្ពុជា អូ មិនដែលចូលទៅក្នុងព្រៃឲ្យមូសខាំមូសអីគេអត់នៅកម្ពុជារបស់ នៅទៅកម្ពុជានៅក្នុងស្រុក រដ្ឋកម្ពុជានៅក្នុងស្រុករបូត បាទបាទបាទចង់ស្ដាប់បទពិសោធន៍គ្រូតិចមែនតើទៅធ្លាប់ឆ្លងកាត់ដោយសារយើងមានយន្តមានអីការពារអញ្ចឹងនៅពេលដែលគ្រូមានយន្តមានអីចឹងធ្លាប់ឆ្លងកាត់ហ្នឹងពេលហ្នឹងមានពេលខ្លះដែលវាក់អឺអីឲ្យបាននេះជួយខ្លះដែរទេគ្រូមានបទពិសោធន៍ធ្លាប់កន្លែងហ្នឹងដែរទេបាទ មានវាក់អឺគ្នាមកនេះទៀតភ្ញាក់គ្នាໄว้3ម៉ែត្រដូចគ្នា អូ នឹង 3ម៉ែត្រអញ្ចឹងបណ្ដោយប៉ុណ្ណឹងបណ្ដោយ នៅធ្វើម៉ាស៊ីនទៅធ្វើម៉ាស៊ីននៅគេ អូ ធ្វើម៉ាស៊ីននៅគេដល់នេះគេឲ្យលុយមួយលានជាងមក អូ ទៅទិញគ្រឿងម៉ាស៊ីនរៀបឲ្យគេ បាទ សេប ឡាយប្រាក់ចុះប្រាក់ឡើងល្ងឹតល្ងឹតអូល្ងឹតឯងដើរទៅដើរចេញបានចុះទៅអូកបៅលេងហើយ អូហើយ គ្នា4 5នាក់ភ្ញាក់យើងបិចផ្សេង មកភ្ញុកដាក់ត្មងភ្លើងត្មងគ្រូ ភ្ជាងយើងតែម្នាក់ឯងដាក់រាវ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 ទៅបានស្រែកស្ថប់ទៅវិញឈប់មានការអីខ្ញុំប្រជាជនទេបាន ឈប់ អូតែគេបាញ់ទៅអត់ទេកាលនោះគ្រូ បាញ់ហ្នឹងឯង បាញ់យកគ្នាមក គុំមកបាញ់យើងឯង 4នាក់បាញ់គ្រូតែមួយ 4នាក់តែយើងម្នាក់ឯងឯង តែពេលហ្នឹងគ្រូមានកំភ្លើងទេអត់ អត់ទេដៃទេមានអាដេនំផ្ដាច់ដោះកូនអានំពងប្រហោងប្រហោងស្កោកស្កោក អូហើយពេលហ្នឹងមិនដល់ពេលបាញ់ហ្នឹងពេលដែលកំពុងតែពំភ្ជប់បាញ់ហ្នឹងពេលហ្នឹងបាញ់អត់ឆេះឬក៏ បាញ់ឆេះវាអត់ត្រូវ អូធម្មតា មុនដំបងភ័យដែរចូលធ្វើទាហានមុនដំបង អូពេលហ្នឹងដំបងឯងឬក៏ ហ្នឹងហើយមុនដំបងគេភ័យដែរភ័យងើបក្បាលមកយ៉ាស់ជីវងើបក្បាលជីវដល់ងើបមែនតើអូក្របញែក ហ៎ ក្របដូចទឹកភ្លៀងណាប៉ិនដល់ក្របញែកក្របញែកងើបវិញបោះវិញ អូអូ តាំងពីនឹងមកហ៊ានរបូតហ្នឹង អូដំបងនៅរៀងខ្លាចខ្លាច បាទ បាទបាទ អត់ទុកចិត្តជួអត់ដែល អត់ទុកចិត្ត អត់ដែលភ័យ យន់ហ្នឹងឬក៏មិនដែរ អត់ដែលទុមិនដែលទុកចិត្តខ្លួនយើងវាមិនដែលប្រឡូកសមរភូមិ បាទបាទបាទ ដល់វាក់ម្ដងពីរដងទៅមើលឃើញក្របញែកបានមានអីមានសង្ឃឹម ពេលហ្នឹងពេលដែលបាញ់អត់ត្រូវបាទហ្នឹងអុំកិច្ចដែរទេឬក៏អត់ គ្មាន ធម្មតា កិច្ចគ្មានអី អង្គុយឈរធម្មតា បាទងាកមើលតាកូនឈ្នួលក្រោយអាដែលគេបាញ់នឹងចការសូងាកមើលតាកូនឈ្នួលក្រោយកាច់ចកោត អូ ដល់ឃើញវាលោតទៅខាងឆ្វេងយើងហើយអូទំនុកចិត្តបន្តិចបានស្រែកមកអាអ្នកបាញ់ អូ ពេលហ្នឹងគូភាវនាយ៉ាងម៉េចខ្លះដែរពេលដែលវាក់អឺជួបគ្នាហ្មងណា មានអីមាន តិបិអតិបិអ តិបិអ ហ្នឹង បល័យហ្នឹងមានយ៉ាងម៉េចលោកគ្រូ បល័យហ្នឹង ជួយយ៉ាងម៉េច ជួយបញ្ជាដែរ ជួយបញ្ជាក្រប បញ្ជាហងអៈ អូ អតិបិសោមេអតិបិសោ អេអេតិអេបិអ តិបិអ តិបិអ បាទ តែប៉ុណ្្នឹងទេ តិបិអ អញ្ចឹងមានន័យថាពេលដែលយើងវាក់អឺជួបជាមួយសត្រូវយើងភាវនាហ្នឹងទៅគ្រូណោះ បាទបាទ អូអញ្ចឹងនៅក្នុងនេះគ្រូភាវនានឹងដែរដាក់នឹងដែរឬក៏មិន មានគេថានៅក្នុងនេះមានគេថាផ្សេងទៀត អូគេថាដែលលោកគ្រូបញ្ចុះនេះមានអី ធ្វើ ខ្លះ ហើយបាន ដែរគ្រូអាច ច្លងគេថាហ្នឹងទៅឲ្យដាក់នឹងសភៅដាក់យន្តដាក់សភៅដាក់យន្តដាក់សភៅទៅឲ្យ ជាមួយគ្នា ជាមួយគ្នា បានន័យថានេះសម្រាប់ពាក្យកប៉ុន្តែយើងដាក់យន្តផ្សេងទៀត ក៏ប៉ុន្តែមានប្រសិទ្ធភាពយ៉ាងណានៅលើអ្នកកាន់ទេ អូ អញ្ចឹងណា បាទបាទបាទ មិនមែនថាអូ10ប៉ុន្តែរបស់នេះគ្រាន់អីប៉ុន្តែបើអ្នកកាន់បានក៏ អ្នកកាន់មិនបានទេទាល់តែយ៉ាងម៉េចដែរគ្រូបានន័យថា យើង កាន់ ស្មើនឹងលោកសង្ឃបើធ្វើសឹកសង្គ្រាមស្មើនឹងលោកសង្ឃ ស្មើនឹងលោកសង្ឃ បាទ បានន័យថាត្រូវ កាន់ មាន សិលកាន់អានឹងអត់មានប្រមាថអត់មានជេរ អូ ខ្លាំងជាងគេជេរម៉ែគេហ្មង ដាច់ខាត ដាច់ខាត ទាហានក៏ដោយ បាទ អីអ្នកណាក៏ដោយ កុំឲ្យមើងងាយគេកុំឲ្យថាអូអញបន់ឲ្យមួយថ្ងៃជួប100ដងអីកុំ អូ នៅស្ងៀមស្ងៀមទៅ នៅតែស្ងៀម បើថាបាញ់បាញ់ដែរលើកតែកំភ្លើងបន្ទូលខ្ញុំក៏មិនប្រាថ្នាជីវិតអ្នកឯងអ្នកឯង បាទ បើប្រប៉ងមកលើខ្ញុំខ្ញុំទប់ទល់ដឹងធ្វើម៉េច យើងការពារ ហ្នឹងហើយការពារ អូ បើយើងការពារវាគ្រោះថ្នាក់អាយុជីវិតយើងដែរ បាទបាទប៉ុន្តែបើឲ្យនិយាយថាយើងប្រមាថ បាទ យកជីវិតឯងអត់ បាទ ទេ បាទបាទ អាហ្នឹងគឺថាមានអញ្ចឹងបានមានប្រសិទ្ធភាព បាទបាទ បាទ ប្តឹងអស់ពួកទេវតាមុនលើកបាញ់ អូប៉ុន្តែបើសិនតែយើងនិយាយលើសង្ឃឧទាហរណ៍ថារឿងសម្លាប់សត្វរឿងនិយាយកុហកអីអញ្ចឹង ដូចគ្នា ដូចគ្នាដែរ តបដូចគ្នា អូ តែឃើញរបស់គេមុននេះសុំគេសិន អូអត់មានលួចទេ អត់ទេស្រែកសុំបើមិនឃើញម្ចាស់ស្រែកសុំមើល អូ លើកដៃស្ពះសុំមើល បាទបាទគ្រូនេះអ្វីដែលគ្រូធ្លាប់ធ្វើពីមុនមក បាទ ទើបអាចមានប្រសិទ្ធភាព បានមានប្រសិទ្ធភាព នេះមិនត្រឹមតែកងទ័ពទេបានន័យថាប្រជាជនដែល ប្រជាជន គាត់យកអានេះទៅពាក់កក៏ដូចគ្នាអញ្ចឹង ដូច ដែរ គ្នាដែរ បាទ ទៀង បាទ ត្រង់អាហ្នឹងហៅថាការទៀងត្រង់ អូ សច្ចៈ បាទបាទបើសិនតែយើងកាន់អានឹងអត់បានក៏អត់ងាយមានប្រសិទ្ធភាព មិន ទេ មានទេឯងឯងទេតិចយកទៅហើយបកកាយយកទៅកាប់ចាក់គ្នាលេងអត់ប្រយោជន៍ទេ អូអាហ្នឹងវាចូលប្រមាថវិញ បាទចូលប្រមាថ អូ បើយើងធ្វើស្រឹកសឹកសង្គ្រាមអត់អីវិញ បាទបាទបាទលោកគ្រូអញ្ចឹងមានន័យថាពាក់ព័ន្ធជាមួយនឹងយន្តដែលលោកគ្រូជូនទៅនេះទីមួយគ្រូជូនកងទ័ពផងប្រជាជនផងក៏ប៉ុន្តែដើម្បីមានប្រសិទ្ធភាពទាំងកងទ័ពក្តីទាំងមនុស្សទូទៅក្តីគឺត្រូវតែកាន់វាឲ្យបាន កាន់ឲ្យបាន បានអាចមានប្រសិទ្ធភាពបាទប្រសិទ្ធភាពកន្លែងនេះគឺបានន័យថាប្រើទៅបានផល បាទ គ្រូ បាទបាទ បាទបាទលោកគ្រូយល់យល់អរគុណលោកគ្រូចាអញ្ចឹងឥឡូវយល់ច្បាស់ពាក់ព័ន្ធជាមួយនឹងរឿងដែលគ្រូចាមែនតើទៅខ្ញុំចូលមកគឺប្លែកប៉ុន្តែចង់សួរលោកគ្រូងាកទៅខាងក្រោយបន្តិចវាបត់ពិសោធន៍លោកគ្រូវិញដោយសារតែមុននឹងធ្វើកន្លែងនេះគឺធ្លាប់ហែលធ្លាប់ឆ្លងកាត់ជាមួយនឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយមិនមែន ឆ្លងអស់ហើយ បាទមិនមែនថាយើងធ្វើរឿងទាំងអស់នេះអត់ដែលឆ្លងកាត់ចង់សួរបទពិសោធន៍លោកគ្រូតិចរឿងកាលពីមុនឆ្លងនេះជួបរឿងរ៉ាវអីយ៉ាងម៉េចដែរកាលនោះធ្លាប់កាន់កំភ្លើងធ្លាប់អីជាមួយនឹងនរណាខ្លះធ្លាប់ថៃធ្លាប់អីទេលោកគ្រូកាលនោះ វាយថៃមិនដែលទេវាយទៅជាមួយមហឺប៉ុលពតខ្មែរក្រហម អូខ្មែរក្រហមអញ្ចឹង យើងនៅរដ្ឋកម្ពុជារបូត បាទបាទអញ្ចឹងថៃអត់ដែលប៉ះ ទៅ ទេ ខាងប៉ៃលិនទៅអីចល័តជាប់លោកខ្ញុំ អូ ពេលខ្ញុំមិនដែលថាអូអញ្ចេះមួយអញ្ចោះមួយនៅតែស្ងៀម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 ផុតទុកផុតសៅ បាទបាទគ្រូយើងអត់ប្រមាណគេទេ បាទ អូកាលនោះប៉ះជាមួយនឹងថៃអត់ដែលប៉ះប៉ុន្តែយួនប៉ះទេគ្រូ យួនជាមួយខ្ញុំនឹងឯងដើរទៅជាមួយគ្នា អូអញ្ចឹង រដ្ឋកម្ពុជានៅជាមួយយួនហ្នឹង បាទបាទគ្រូត្រូវ បើសម័យលងណុលអាហ្នឹងបាញ់ជាមួយខ្មែរក្រហមដូចគ្នា បាទគ្រូដល់ពេលដើរជាមួយយួនបត់ពិសោធន៍អីយ៉ាងម៉េចខ្លះដែរគ្រូធ្លាប់ដល់ពេលដើរយើងធ្លាប់ខាងកាន់អាគុំកាន់អីចេះបល័យចេះយួនដែរធ្លាប់សុំបល័យសុំអីពីគ្រូដែរទេ សុំតែរៀងតែឃើញប៉ាំងឆ្នាំងប៉ាំងឆ្នាំងសុំពីយើងដែរ ប៉ាំងឆ្នាំងប៉ាំងឆ្នាំងបានន័យថាយើងអត់ខ្លាចជាមួយនឹងសត្រូវអញ្ចឹងយួនសុំ សុំ អូ សុំក៏ឲ្យខ្លះទៅ ចាំមិនថាគេជឿដែរ ជឿក៏មិនយើងជឿ ពេលដែល ឆ្នាំងឆ្នាំងខាងណា វៀតណាម អូវៀតណាមបាសជើង ឃើញយើងអត់សូវអីដល់នេះយើងសុំយើងសុំយើងរៀនអង្គយ៉ាឲ្យខ្ញុំមករៀនបងមក អង្គយ៉ាហ្នឹងអីគេ អង្គយ៉ាអឺ បង បង អូអង្គយ៉ាហ្នឹងបងអូអង្គយ៉ាឲ្យសុំរៀនផង ហ្នឹង អូ ទេប៉ាំងឆ្នាំងហ្នឹងដួលយួនណាស្លាប់យួន អ ស្លាប់យួន តែយើងនៅជាមួយ អូនៅជាមួយ ដែលយើងនៅជាមួយហ្នឹង សត្រូវបាញ់ដែលពូអ៊ំដើរជាមួយយួន ដើរជាមួយ ចឹងមិនន័យថាគេបាញ់មកដែលយួនដែលនៅក្បែរអ៊ំហ្នឹងគេស្លាប់ ហ្នឹងហើយឃើញខ្មែរអត់អីចន្លោះខ្មែរផងយួនផងខ្មែរផងយួន បាទ វៀតណាមខ្មែរវៀតណាមខ្មែរ ប៉ុន្តែដំបូងគេអត់ដឹងថាអ៊ំរៀនទេមែនអត់ អត់ដឹងទេ អូតែដល់ពេលបាក់មកពឹងមកពឹងត្រូវតែគេ ខ្ញុំភាវនារបូត អូ ពេលបាញ់គ្នាភាវនារបូត បាទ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  ភាវនាវនាមកលឺលឺមិនខ្សែបអី អូអាហ្នឹងតើតលឺ មិនចេះមែនស្អីមកមុខ7ជាប់មុខ3ជាប់មុខ7ជាប់មុខ3ជាប់ទេកុំឲ្យមាត់ស្ងាត់តែស្ងាត់ជេរម៉ែគេបង អូ បើយើងភាវនាទៅអត់អីទេ បាទបាទ បាទ កុំឲ្យ ផុតពី ទៅ មេដល់មេផុតពីមេដល់មេទៅខ្សែ ប្រហែលមេដែរ បើ អូពេលសង្គ្រាមហ្នឹងបានចេញ ច្រើនមេបាទ អូច្រើន ប៉ុន្តែនេះតើតែយើងរៀនច្រើនដែរមែនទេណាតែបើសិនតែយើងចេះតែមួយមេអីយើងភាវនាតែមួយមេទៅ ភាវនាប្រមេតែ អូហើយពេលនោះយ៉ាងម៉េចពេលដែលយួនសុំហ្នឹងអ៊ំដាច់ចិត្តឲ្យដែរឬក៏ម៉េច ឲ្យឯចាដាក់ស្មាសងខាងឲ្យមុខក្រោយ អូបានអីចាអូ ចាញជើងធូក អូចា មុននេះមកចាញជើងធូកឲ្យ អូអូពេលដែលចាហ្នឹងជួយដែរជួយពួកគាត់ខ្លាំងដែរទេ ក្រន់ដែល អូបាទអ៊ំអញ្ចឹងនេះពាក់ព័ន្ធជាមួយនឹងអ្វីដែលអ៊ំជឿហើយដល់ពេលយូនដែលគាត់យកទៅហ្នឹងសារតីក៏ប៉ុន្តែគាត់ជឿដែរ ជឿ ជួយបានដែរ សំខាន់រឿងជំនឿ បាទ បើមិនជំនឿក៏មិនប្រកែ អូបើគេយកទៅក៏គេជឿដែរ គេជឿ បាទអ៊ំ មើលជំងឺក៏អញ្ចឹងដែរបើគេមកមានទំនុកចិត្តថាអញមកដឹងថាជាហ្នឹងជាមែន អូ មើលជំងឺកាលមុនខ្ញុំមើលអញ្ចឹងដែរបានអូនមួយនៅលើទំនុក ឲ្យទៅជួបអ្នកជំងឺប្រាប់អូទៅតាជើងភ្នំទៅដឹងជាកុំតិចធំជឿទៅជា អូ ទៅមកដល់ខ្ញុំជា កាលហ្នឹងមើលជំងឺអីដែរអ៊ំលោកគ្រូ ជំងឺហ្នឹងវា ទៅដល់វៀតណាមមកពីថៃទៅដល់វៀតណាមទៅអីដល់សូវៀតដល់អីក៏រោមេរោគអត់ឃើញដល់មកខ្ញុំនេះជួបមីអូននឹងលើទំនប់ហ្នឹងលក់បុកល្ហុងហ្នឹងប្រាប់ហ្នឹងទៅតាជើងភ្នំហ្នឹងជា អូ មករៀបទៅតំណាំងដាក់មួយសន្ទុងប្តីនិយាយរួចអីរួចយំ អូ មិនបានយំថាអពេក គាត់ឈឺអីលោកគ្រូគាត់ឈឺអី វារឹងទាំងអស់រឹងខ្លួនងាកអត់រួច អូ ហើយអាអ្នកវាយថ្នាំមកបញ្ចុះទាំងទឹកនោមឡើងអស់សាច់លីង អូ ខ្ញុំទៅអូមើលយ៉ាងហ្នឹង ប្រហែលថ្ងៃបានជាលោកគ្រូ ប្រហែលគាត់មកហ្នឹង ហឹម ប្រហែលគាត់មកហ្នឹងងាកខ្លួនងាកអីបាន មក10នាទី20 ប្រហែល ហ្នឹង ផ្លែ ហើយគាត់ទៅចាប់មកសូត្រមិនតាន់អស់មេហ្នឹង អូ ដីវាស្រែកអូយកុំមកលោកគ្រូជួយតាន់ងាប់បាន អូនេះ រោគវាដកទៅតាមចុងជើងវិញទៅ អូតែនេះមិនន័យថាលោកគ្រូមិនមែនព្យាបាលដោយថ្នាំដោយអីទេគឺដោយមុន នឹងមុនដំបងមុនសិន អូ សូត្រមិនតាន់ជាប់ផងរោគនៅស្ទុះចេះ អូចឹកបានន័យថាពាក់ព័ន្ធជាមួយនឹងមុននេះមែនតើទៅជំងឺខ្លះហ្នឹងបើសិនតែត្រូវគឺភ្លាមភ្លាមភ្លាមនេះជាហ្មងបាទលោកគ្រូ បើពោះខំអីធានាហ្មង អូ មិនដែលគ្រោះថ្នាក់ផងខ្ញុំឲ្យទៅមកដល់ខ្ញុំ ពោះអីក៏ដោយ ពោះអីក៏ដោយឲ្យទៅពោះខំ ពោះវែកពោះអី ខំតាណាក៏ដោយស្អីក៏ដោយ ចុះបើយកមកមិនទាន់គិតមក កុំឲ្យហួសពី24ម៉ោង អូកុំឲ្យហួសពី24ម៉ោង ជួនកាលខំពីព្រឹកអញ្ចឹងមកដល់នេះឡើងបាត់ទៅហើមឲ្យអស់ខ្មៅដូចថាខ្មៅនិលហ្នឹងថឹងឲ្យយកទៅពេទ្យអត់ឲ្យគាត់យកទៅពេទ្យអត់ទេខ្ញុំយកទៅណាបើស្លាប់ស្លាប់នេះទៅបើសង្ឃឹមលើប៉ា បើប៉ាមើលមិនជានឹងធ្វើម៉េចអានឹង 100%គឺជា ជា ឲ្យទៅពោះខំ បាទរោគ ពោះចិត្ត មួយហ្នឹងស្ដោះស្ដោះមកឃើញឡើងខ្មៅទៅណា បាទ ចេញឈាមហូរឈាមតាមហ្នឹង បាទ ខ្មៅទៅហ្នឹងឈាមទៅហ្នឹង ហឹម ដល់ខ្មៅវាពើតភ្នែកស្ដោះស្ដោះទៅយ៉ាអានេះចេញភ្នែកទាញសូត្រទាញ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 ដៅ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 មកហូរឈាមហ្នឹង អូ ផុតភ្នែក អូ បើហូរឈាមភ្នែកខ្វាក់ភ្នែកអញ្ចឹងឲ្យហូរឈាមភ្នែក ពឹសវា អាហ្នឹងគូសូត្រ ពឹសមកខ្មៅដែរ សូត្របដិញពឹសវាឬមិនដែរ សូត្របដិញបដិញពឹសឲ្យចេញមកហើយ បាទអូអញ្ចឹងបានន័យថារឿងពោះនេះ មានតែធ្វើព្រះ អូ ធ្វើព្រះខ្លះធ្វើ អត់មាន អីស្អី មានថ្នាំមានអីដាក់ទេគឺ ថ្នាំ តាមុន មាន តាមុន ថ្នាំមាន ថ្នាំមានដែរអូ ត្រូវការបោចព្រុសព្រុសស្អីក៏បោច អានេះចង់និយាយថារឿងពោះពោះចឹកហ៎គ្រូ បាទថ្នាំ ប្រើថ្នាំខ្លះដែរ ប្រើថ្នាំ អូ ត្រូវវាក់ដាក់ថ្នាំអីដាក់ថ្នាំនឹងអាណាតន់ចិត្តដាក់ អូអូប៉ុន្តែដែលគូធ្លាប់ព្យាបាលពីមុនហ្នឹងថ្នាំតែអត់ទេឬក៏ប្រើតែមុន ប្រើតែមុនក៏បានដូចគ្នាតល់ច្រកដោះមុនហ្នឹងសិនប៉ុន្តែមុនដំបងអត់ស្ដោះខ្លាំងទេ បាទ ស្ដោះដូចអ្នកអត់ចេះស្ដោះហ្នឹងដោយកាក់ខ្លាដោយអីប្រព្រីព្រូព្រីព្រូប្រហើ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 បន្តិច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 អាហ្នឹងជំងឺខ្លាំងណាស់ បាទបាទ បើជំងឺនៅស្រែកបាននៅអីបានប្រះបានដាក់មកពេញទាំងហឹងហ្នឹងអត់អី អឺគូចង់សួររឿងពោះចឹកបន្តិចពេលពោះចឹកធម្មតាវាបញ្ចូលពឹសហ្នឹងពេលដែលយើងសូត្រមុនទៅយើងធ្វើម៉េចបានវាយើងសូត្រម៉េចដើម្បីបានវាអស់ពឹសឬក៏ បណ្ដេញពឹសហ្នឹង បណ្ដេញពឹសចេញហ៎ បណ្ដេញពឹសបណ្ដេញពឹសមកវាពឹសវាចេញតាមអាមុខរបួសខំ អូ បើសិនជា មុខរបួសហ្នឹង បាទ វាស្ងួតវាក្រៀម បាទ អាហ្នឹងពិបាកហ៎ះ បាទ តយកអីបិទឲ្យរីកមុខរបួសហ្នឹងទៅ អូ ឲ្យពឹសចេញវិញ បាទបាទប៉ុន្តែឃើញអត់គ្រូពេលយើងសូត្រទៅឃើញពឹសចេញអត់ ចេញមកថាខ្លាតាយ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 មកលហែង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  អូបើសិនជាយើងសូត្រអត់ទាន់ទេពឹសហ្នឹងបើជួយសង្គ្រោះអត់បានទេ គឺអាចស្លាប់មែនទេគ្រូបាទ ធ្លាប់ជួបឡើង4ថ្ងៃមកមុនទៅ បាទ មកមុនទៅហ្នឹងជ្រុលបាទសាកមើលសិនណាកើមមិនដឹងទេ អូ វិលថាវិលផ្ទះបាសជើងបាសដៃ ហឹម នាំនឹងអង្គុយទៅតុបហ៎ បាទ នឹងហៅខ្ញុំទៅខ្ញុំថាតឹងឯងសាកមើល បាទ ជួយឲ្យកែមកកោ អូ ដោះស្ដោះទៅបាត់វិលបាត់អីអស់ហើយ អូ ប៉ុន្តែនៅឈឺពោះ បាទបាទ ដល់ពេទ្យសុងឲ្យនោមអត់មានទឹកនោម អឺ ដល់ពេលខ្ញុំដាក់ថ្នាំឲ្យនោមបាននោម អូ នោមជុះ បាទ ជុះរួចឈឺពោះយកគ្នាខ្ញុំថាអត់អីទេពឹសវាធ្លាក់ទៅក្រោមមកឈឺយ៉ាងឯង អូ ដល់នេះម្ចាស់ខ្លួនគេថាអេអត់ទុកចិត្តទេយកទៅពេទ្យទៀត បាទ ខ្ញុំថាបើយកទៅពេទ្យទៅអាសាសុកទៅដល់យ៉ាងអឺឈាមអាឈាមមនុស្សឯងពឹសវាលាយចូលគ្នាអស់ពេញនឹងអស់ អូ ពេញឈាមអស់ពេញបេះដូងអស់ បាទបាទបាទ កែអត់កែ ពឹស ច្បោកច្បល់អស់ហើយ អូ អញ្ចឹងគេបញ្ជូនទៅពេញ បាទ បើទៅអាសាសុកអស់ម៉ូតូមួយ អូលក់ម៉ូតូដើម្បីព្យាបាល បាទ បាទ ដល់ពេលដឹកពីអាសាសុកទៅភ្នំពេញដាក់ដីមកប្លង់នេះ អូ អត់រស់ ហឹមប៉ុន្តែពេលហ្នឹងអ៊ំបានព្យាបាលនៅឬក៏នៅទេ ព្យាបាលរួចហើយថា អូ ព្យាបាលរួចហើយដាក់ថ្នាំបានជូរអានំហើយប៉ុន្តែឈឺពោះ បាទ ឈឺមែនទេណាជូរ បាទ ពឹសហ៎ ពឹស បើបានដល់ក្រោមអត់អីអាទៅហើមនេះដកស្រួលនៅតែឈឺពោះទេ អូ នេះពឹសវាយកថ្ងៃ បាទ ពឹសវាយកថ្ងៃវាទៅលាក់កាពះពោះវៀនវិញណា បាទអឺហឹមប៉ុន្តែ របៀបមើលជំងឺពោះនេះរបៀបយើងគ្រុនឈាម អូ ថ្នាំជាមួយគ្នាទេ ដូចគ្នាហ៎ បាទថ្នាំគ្រុនឈាមហើយថ្នាំមើលជំងឺពោះដូចគ្នា អូហើយចុះនេះចង់និយាយថាអញ្ចឹងពេលដែលពោះចឹកឧទាហរណ៍ថាអ្នកដែលគាត់ឈឺពោះចុកពឹបឧទាហរណ៍ហើយបន្ទាប់មកទៅរមករកលោកគ្រូភ្លាមពេលហ្នឹងมันអាចជួយបាននៅគ្រូណោះ មិនភ្លាមក៏បានដូចគ្នា ទៅនិយាយទៅធ្វើម៉េច ធ្វើម៉េចដឹកឲ្យមកដល់ មកដល់បាទបាទអានេះបើសម្រាប់អ្នកដែលថាគាត់នៅឆ្ងាយពីពេទ្យឬថានៅជិតគ្រូអីអាចយកមកគ្រូប៉ុន្តែបើនៅពេទ្យគាត់ទៅពេទ្យទៅចុះអញ្ចឹងហ៎គ្រូ បាទបាទ បាទបាទ បាទ មិនឲ្យទៅជាមែនតែនទៅណាមិនថា ខ្ញុំ យើង ចាំរួចឡាយខ្ញុំនិយាយសាច់រឿង បាទអេគ្រូនិយាយមកឬក៏មិន ជួនកាលគេចាក់ឲ្យរត់ទៅមកខ្ញុំណានឹងមិនពឹសអត់ ពើអត់បាត់ អត់បាត់ អូយល់គ្រូប៉ុន្តែបទពិសោធន៍ដែលលោកគ្រូធ្លាប់ធ្វើពីមុនស្ដោះ ម្រាមដៃនេះសល់តែឆ្អឹងនៅសល់សាច់លើបន្តិចឯងអស់អាសាច់ក្រោមអស់ អូ ទឹកល្ងីវាចេញពោះខាំ ពោះដែលពឹស ដល់ថាអូកាត់ចេញអត់ព្រមកាត់ឲ្យគ្រូមើលមើលស្ដោះទៅជាសះវិញ អូស្ដាស់ដល់សះដៃ សះវិញហើយប៉ុន្តែឲ្យវាបត់ឲ្យចាច់កាច់បត់ឲ្យឡើងកាច់បត់ទៅអត់អីទេអត់កាច់បត់កងងនឹងចេះ ពឹសវារៀបដល់រា ទៅសាច់វាទាញ បាទ វាអត់បត់បាន បាទគ្រូចុចគ្រូចង់និយាយពីបទពិសោធន៍ដែលធ្លាប់ពោះចឹកមកច្រើនហ្នឹងប្រមាណភាគរយដែលគ្រូព្យាបាលជាចង់និយាយទៅអ្នកដែលបទពិសោធន៍ 100% 100% 100%មិនដែលមានគ្រោះថ្នាក់លខិតអីផងខ្ញុំមកមួយ ឲ្យតែពោះចឹក ឲ្យតែពោះចឹកឲ្យមកដល់ អូប្រហែលជាប្រមាណ មកស្មានណាដាស់ស្មានណាងើបស្មានហ្នឹង អូ ឆ្នាំនេះមុនចូលឆ្នាំហ្នឹងពោះវ័យដបោក អូចឹក បាទប៉ាំងអុកពូត អូហើយ វាអត់បាយមួយអាទិត្យទៀតប៊ីសស្លាប់កន្លែងផ្ទះនេះ អូមករកគ្រូតន់ ចេះខ្ញុំនឹកឃើញសាប់ម្សិលណាតែអត់ទៅចូលបនគេទេអូអត់ទៅបនគេសុកចិត្តមើលអ្នកជំងឺវិញ អូ ដោយអត់វាដូចអត់ស្រួលក្នុងចិត្ត បាទ វាដូចឲ្យហេតុឲ្យភេទឲ្យដឹងអត់ឲ្យទៅទាញមិនឲ្យទៅមកគាត់ទៅចូលផ្លេតមកវិញ អូចង់និយាយថាពេល មកវិញខ្ញុំដេកលើគ្រែនេះឯង បាទបាទ ដេកទៅរងខ្នងជុំមួយយប់ហើយ បាទ ជួបបនគេហើយមកវិញតរេតទៅតរេតរៀងលឺលឺលឺស្រែកវ៉ាំងវាងើបទៅនំវាវិលដែរ បាទ វាអត់បាយ អូ ក្អួតផងនោមផងជុះផង អូ មួយយប់ហ្នឹង4 5ដងវាស្បើយវាជុំមិនមែនស៊ីបាយវាចេះ បាទ ផឹកអត់បាយ អត់មានកម្លាំង ផឹកអត់បាយមានកម្លាំងអី បាទបាទលោកគ្រូពេលហ្នឹងក៏ជាទៅ ជា ផែប្រហែលថ្ងៃកាលនោះលោក 2ថ្ងៃ គ្រូ2ថ្ងៃហ៎ ស្ដោះស្ដោះពីយប់ហ្នឹងភ្លឺច្បាស់បាត់ចុកហ្នឹង អូ បាត់ចុកហើយប៉ុន្តែអត់តន់នេះទេវាអត់បានបាយមើលថែវាបន្តិចទៅ បាទបាទលោកគ្រូ គេមិនតន់អស់ពឹសយ៉ាងណាយើងថែថ្នាំបន្តិចទៀត អូជាងនេះពាក់ព័ន្ធជាមួយនឹងពោះ បាទ ប៉ុន្តែប្រហែលប្រហែលនេះអីគ្រូជួយព្យាបាល អូរាប់មិនអស់ទេ អូ មួយឆ្នាំ1មួយឆ្នាំ2មួយឆ្នាំ3 ច្រើនហើយរាប់ឆ្នាំហើយ រាប់ឆ្នាំទៅចាំការមានរត់តែ100ហ្នឹង អូនេះពាក់ព័ន្ធ ខ្លះខំអានេះខ្លះខំទៅប៉េះគូតនេះ អូចឹក ខ្លះខំមាត់ អូ គ្រប់សះអស់ បាទបាទលោកគ្រូនេះពាក់ព័ន្ធជាមួយនឹងពោះខ្ញុំគេថាប៉ុណ្្នឹងនិយាយចុះប៉ុន្តែចង់សួរលោកគ្រូអញ្ចឹងព្រោះបទពិសោធន៍មើលទៅលោកគ្រូដូចចេះមុនចេះបល័យចេះអីច្រើននេះលោកគ្រូរៀនពីណាមក រៀន ពុនមុន រៀនពីគ្រូលោកពី លោក ដេចគុណរស់ ដូចគុណរស់ បាទ លោកនៅណាវិញដែរ លោកសកត់ហើយសកត់ អូ តាំងពីសម័យខ្មែរក្រហម3ឆ្នាំសម័យ3ឆ្នាំ អូលោកខ្លាំងខាងនឹងបណ្ដោយឬក៏មិន បាក់ដៃបាក់ស្អីលោកតតង្កាក់ខ្លា នេះលោកគ្រូឃើញផ្ទាល់ ដេចគុណរស់បើនៅជាមួយលោកនឹងធ្វើកូនសិស្ស អូនៅប្រហែលឆ្នាំមួយលោកគ្រូ នៅបានមួយឆ្នាំនៅបានមួយឆ្នាំបានយកយៈខ្លាំងទៅក៏ទៅធ្វើទាហានទៀតណា អូពេលហ្នឹងពេលដែលគ្រូរៀនហ្នឹងគឺគ្រូរៀនពីទាំងអស់គឺរៀនពី លោកឲ្យតែទឹកមាត់ ហ៎លោកអត់ប្រាប់បល័យប្រាប់អីទេជើង អត់ទេក្រាំងបល័យអីឲ្យតែគេអស់នៅសងៃនៅគ្រូកាន់សងៃ លោកគ្រូនៅក្រាំងនៅខាងណាវិញលោកគ្រូ នៅអេរ៉េតព្រែកតដួងសងៃ ព្រៃតឌូងនៅឯណាវិញគ្រូព្រៃតឌូង ព្រែកតដួងលហាសួងដួងមេព្រែកត្រប់ដងសឹងសង្កែ អូអាហ្នឹងក្រាំងលោក ក្រាំងលោក លោកជូនទៅគ្រូបន្តអញ្ចឹងទៅ បាទ អូចុះលោកគ្រូបានក្រាំងខ្លះអត់ ខ្ញុំមានពីបានពីគ្រូខ្លះខ្លះ អូអត់ទេចង់និយាយថាលោកគ្រូរស់ហ្នឹងបានជូនក្រាំងលោកគ្រូទុកខ្លះ អត់អត់ អត់អត់សង អត់ បានតែកាក់ បាន ស្លា បានទឹកមាត់3ក្អឹក ហ៎ លោកថាប៉ុណ្ណឹងលើគេ អូផឹកទឹកមាត់ ទឹកមាត់ទឹកមាត់ឡាហ្នឹង អូ ទៅពេលឯងដេកណា ហឹម ជួបគេរោហៅទៅជួមុខហើយ អូពេលហ្នឹងបានន័យថាយើងត្រូវទៅជួមុខហើយ បាទ អញ្ចឹងលោកអត់មានអីឲ្យទេគឺលោកឲ្យទឹកមាត់ហ្នឹងបណ្ដោយ បាទ អូហើយតាំងពីបានទឹកមាត់លោកមកជួយអីខ្លះដែរលោកគ្រូកាលនោះ ជួយក្រន់ដែរហ្នឹងហើយយើងក៏មិនសូវមានរោគមានគេអី បាទបាទបាទ ជួមានខ្ពើមអីបើអ្នកឈឺលេងផឹកអាទាំងកថោទាំងកថោជាទៅ ហឹមអូ មិននេះបាក់ដៃយកអាកាក់ហ្នឹងបិទរុំទៅជា អូអាហ្នឹងការពីដើមគ្រូណោះ បាទ យើងមិនសូវមានពេទ្យមានអី មែនទេ នេះអញ្ចឹងមានតែ ពេទ្យតាំងពីចុងតាំងពីស្ពានថ្មរហូតដល់បាក់ព្រាព្រិចតល់នោះមានតែពេទ្យមួយឯងឈ្មោះតាឈៀងតាឈៀង បាទបាទ មានតែតាឈៀងឯងមួយ ពីដើម បាទពីដើម មិនមែនសម្បូរដល់ឥឡូវចេះណា អត់ទេ គ្រូណោះ ពីសម័យលងណុល បាទបាទ មានតែគាត់មួយឯង បាទ ដល់សម័យប៉ុលពតគេចាប់យកទៅវាយចោលបាន អូចាប់គ្រូពេទ្យហ្នឹង បាទ ហើយចុះយើងល្អូរស់ហ្នឹងដល់ពេលលោកខ្លាំងលោកអីចេះហើយដល់ពេលលោកចង្គត់ក្នុងសម័យហ្នឹងដោយសារអី សគត់ដោយសាររោគ ដោយសាររោគ ដោយសាររោគ អូពេលដល់ពេលយើងរោគ ចាស់ ចាស់រោគចាស់ជរា ដឹងសគត់បញ្ជួនប្រមាណនេះកាលនោះ អត់តែលោកជរាហើយ ជរា ហឹម ចាស់មែនតើណាស់ហើយ តង8 ហឹម ប៉ុណ្ណឹងអីហើយប៉ុណ្ណឹងអីប៉ែត បាទបាទបាទគ្រូប៉ុន្តែចង់និយាយថាបើសិនជាថាអ្នកដែលចង់មកប៉ុនប៉ងធ្វើបាបលោកក៏ពិបាកដែរគ្រូ ពិបាក ព្រោះលោកចេះមុនចេះអីច្រើន បាទ លោកគ្រូជួយនេះពាក់ព័ន្ធជាមួយនឹងមុនបុចដូចលោកគ្រូរឿងចារឿងអីអញ្ចេះសុទ្ធតែយន់សុទ្ធតែបល័យ សិទ្ធិយន្ត លោកគ្រូ សិទ្ធិ បាន បល័យ យន់បានបល័យនឹងមកពីណាបាទ សភៅ សភៅរៀនពីលោកផ្សេងផ្សេងទៀតមកដូចគុណផ្សេងផ្សេង គ្រូផ្សេងផ្សេងទៀត បាទ ប្រហែល ពីភ្នំកលែនបាន អូ លោកគ្រូភ្នំកលែន ទៅរៀននៅភ្នំកលែនទៀត បាទ អូពេលហ្នឹងចប់សង្គ្រាមហើយឬក៏មុនសង្គ្រាមគ្រូកាលដែលទៅរៀននៅភ្នំកលែន បានខ្មែរក្រហមមិនតាន់បានមកចូលទេ អូអញ្ចឹងបែរតែមុនសង្គ្រាម មុន អូទៅរៀននៅភ្នំកលែនហ្នឹងលោកគ្រូឬក៏អ៊ីសីឬក៏ម៉េចគ្រូកាលនោះ លោកដូចសិចាំងមិន អូលោកទៅចាំងទៀត ហើយជិះធ្វើម៉េចបានទៅជួបគ្រូកាលនោះ ដូចតបោះ បាទបាទហើយដល់ពេលចង់និយាយថាពេលដំបូងពេលដែលគ្រូជួបទៅក៏ធ្វើម៉េចបានអាចសុំបល័យសុំអីគ្រូនឹងបាន ជួបដោយចាយដន់ អូជួបចៃដន្យទៀត បាទ អូពេលហ្នឹងគ្រូទៅអីទៅរបដ ாய் ឬក៏យ៉ាងម៉េចទៅដល់ភ្នំកលែន មិនទៅរកទេមិនវែងទៅក៏ជួបលោក អូវែងទៀតគ្រូដើរទៅភ្នំកលែនបដ ாய் អត់ទេមិនភ្នំកលែនទេ អូ មកជានាប៉ៃលិននេះ វែង អូនៅ ទៅជួប វែងនៅនេះទេតែជួបជួប បាទជួប ប៉ុន្តែគ្រូនោះគ្រូភ្នំកលែន គ្រូភ្នំកលែន ប៉ុន្តែតែគាត់មកនេះចឹងទៅ បាទ ជួបឯប៉ៃលិននេះទេ ជួបប៉ៃលិននេះទេ អូ ប៉ុន្តែសម្ដេចគ្រូថាលោកគ្រូភ្នំកលែន អូពេលដែលជួបហ្នឹងគ្រូមិនដែរពេលដែលចង់វាក់អឺដំបូងហ្នឹងឃើញនៅតាណាអីតណីហើយមិនដែរ លោកមានសភៅហុចឲ្យមកក៏ខ្ញុំច្រឡងតពីនឹងមកទៀតមក ចង់និយាយថាជួបពុបគាត់ហុចធ្វើឲ្យឬក៏លោកគ្រូសុំលោកគ្រូអីយ៉ាងម៉េច អត់បានសុំអត់បានអីទេរកផ្លូវឃើញបាច់ភ័យដេក អូ នេះមកយកហើយ លោកគ្រូឃើញគ្រូអីសីក៏ប្រាប់ថាវែងផ្លូវ បាទ ហើយចឹងទៅដល់ពេលហ្នឹងគាត់ឲ្យសម្រាប់នៅនឹងមួយយប់ បាទ អូហើយក៏ប្រាប់ក្រាំងឲ្យក្រាំងឲ្យអីចឹងទៅ បាទ អូប៉ុន្តែពេលនោះឲ្យតែក្រាំងគាត់អត់មានប្រាប់ថាអូបល័យនេះទៅសូត្រចេះចេះចេះអត់មានប្រាប់ទេ ចំណងជើងនៅនឹងស្រេច ចំណងជើងផឹកក្រាំងនឹងស្រាប់ ហ្នឹងហើយមកវិញឈឺឡើងប្រហែលថ្ងៃ មែន ឈឺ អូ សធំនោះណា បាទ ប៉ុន្តែក្រាំងដាក់កោយនឹងក្បាល អូដោយសារអីដោយសារតែ យើងដឹងមកម៉េច ទប់ជាមួយនឹង ដែល ក្រាំង យើងវែងយើងវន់យើងរកផ្លូវទៅរំបាននេះប៉ុន្តែដល់ដើរមកផ្លេន ដល់ពេលតាំងបានក្រាំងនឹងមកដើរមក ដើរ ផ្លែ ផ្លែ ចេញបណ្ដោយ ងាកមកអឺនេះហើយ ផ្លូវ អូចុះក្រាំងនេះលោកគ្រូរក្សាទុកដល់ឥឡូវនេះឬក៏បានជូនទៅអ្នកណាបន្តហើយ មានចែកលេខច្រើន ចែកលេខគ្រូបានន័យថាគ្រូសរសេរចែកទេ យកទៅប៉ូតូ ហ្វូតូកូពីចែក ប៉ូ ទេ តូចែក អូប៉ុន្តែដើមនោះគឺនៅតែគ្រូដែរ បាទបាទ អូក្រាំងនេះមិនលោកគ្រូអាចបង្ហាញដល់នេះទេឬក៏ ចុងក្រោយ ដល់ពេលចុងក្រោយវីដេអូលោកគ្រូបង្ហាញកាត់អត់ទេឬក៏ ចុងក្រោយក៏បាន អូបាទអញ្ចឹងពុកបងប្អូនកុំភ្លេចចាំចុងវីដេអូនេះគ្រូបង្ហាញមែនតើទេមិនថតលំអិតខាងក្នុងទេគ្រាន់តែប្រាប់ថាយើងមានក្រាំងមួយ បាទ ដោយសារពួកក្រាំងហ្នឹងក៏យើងមិនដឹងថាអាយុកាលប៉ុណ្ណាក៏គ្រូអត់បានប្រាប់ដែរ មិនបានប្រាប់ទេ អូគ្រាន់តែដឹងថាក្រាំងនេះយើងបានពីតាឥសីភ្នំកលែន បាទបាទ ហើយក្រាំងនេះក៏មានបល័យដែលគ្រូចាទាំងអស់ហ្នឹងគឺយកពីនឹងឯង យកចេញពីនឹង អូ លោកគ្រូលងរុនលោកគ្រូវត្តថ្វាដេគុណឌីសិប្រជុំគ្រូវិញនិយាយទៅ មានន័យថាម៉េចមានន័យថាក្នុងក្រាំងហ្នឹងមានឈ្មោះលោកគ្រូទាំងអស់ មានមួយមេមួយមេហ្នឹងប្រជុំគ្រូ6 7គ្រូមួយមេមួយមេ6 7គ្រូ អូ មិនមួយមេហ្នឹងតែមួយគ្រូទេ បាទ អញ្ចឹងមួយមេយន់ហ្នឹងប្រជុំគ្រូគ្រូ អូ លងរុនគ្រូវត្តថ្វាគ្រូដេគុណឌីអីចឹងបញ្ចូល បញ្ចូលនៅក្នុងយន្តមួយ បញ្ចូលមួយយន់ហ្នឹង មួយយន្តមួយយន្តអូយល់ ប្រជុំគ្នាមកបានកើតជាយន់ហ្នឹង យល់យន្តនឹងមួយ បាទ អញ្ចឹងក្នុងក្រាំងសរសេរឈ្មោះទាំងអស់ហ្នឹង បាទ អូ យន់ប្រជុំគ្រូដាក់យន់ប្រជុំគ្រូអញ្ចឹង បាទថា យន់អង្គណាមួយអង្គដែលមាន បើតាមនៅក្នុងក្រាំងដែលគ្រូរៀននឹងមកមួយក្រាំងហ្នឹងគឺមានគ្រូច្រើននៅក្នុងហ្នឹងមែនទេគ្រូហើយបល័យសម្រាប់អីគេខ្លះយន្តសម្រាប់អីគេខ្លះគឺនៅក្នុងទាំងអស់ នៅនឹងទាំងអស់ ដូចបានមាសមួយដុំអញ្ចឹងគ្រូមែនទេគ្រូមែនតើទៅពុកម៉ែបងប្អូនដែលតាឥសីឲ្យនេះគឺដូចឲ្យមាសមួយដុំអញ្ចឹងហើយសំខាន់គឺមិនងាយទេណាមែនទេគ្រូណោះ ប៉ុន្ មិន តែ ងាយទេ បើមកក្រាំងនោះมันពិសេស អូមានក្រាំងផ្សេងទៀត មានបាត់ខ្ញុំម្ល៉េះទៅព្រែកតល់មកវិញណាយកបាត់ អាអូក្រាំងនោះបានពីណាវិញគ្រូ ក្រាំងដេគុណឌី អូនគុណឌីជូន ទទឹងប៉ុណ្ណេះ អូទូចទេ ទទឹងប៉ុណ្ណឹងបដោយកន្លែងនេះ អូបាទបាទតើគ្រូ បាទទទឹងប៉ុណ្ណេះ អូក្រាស់ កម្រាស់ប៉ុណ្ណេះ អូបាទគ្រូ អើបើនិយាយទៅกระដាស់កតុង បាទបាទអាស្ ដូចប្របត់ណាដូចប៉ិនប្របត់ ប្រវត្តិសូត្រធើ គ្រប់បានទាំងអស់ ហើយគ្រូបានមើលខ្លះហើយនៅក្រាំងនោះដែល បាន គេយក បានរៀនខ្លះចាំខ្លះ បាទ ចាំកន្លែងសូត្រឆ្លងទលេសូត្រអីហ្នឹង អូ ឆ្លងទលេសងសមុទ្រដែលមិនរួចអី បាទ ជួនកាលមានមួយអាទិត្យណា អូ មួយអាទិត្យអត់រួចដល់ជួបខ្ញុំទៅក៏គេលុតជង្គង់ទៅមន់ទៅក៏ដាក់ផាត់ផាត់ផាត់មិនស្ទុះមិនកើត អូ បាទ ចឹងក្រាំងនេះបានពីគ្រូឌីប៉ុន្តែក៏ថាស្ដាយអ្នកយកទៅបាត់ទៅ ក្រាំងដូចគុណឌីបានតែឆ្លងទលេមួយមុខ បានតែ ហើយនឹង មួយ បល័យអុច ប្លៃអត់យ៉ាងម៉េចគ្រូ អុចអុច អូប្លៃអុច ហ្នឹង អូ អុច100ចំពុក អុចហ្នឹងដើម្បីឲ្យជាជំងឺឬ ឲ្យជាជំងឺ អូនិយាយរឿងអុចតិចចង់សួរបើកវងកញ្ចក់សួររឿងអុចបន្ថែមតិចលោកគ្រូពាក់ព័ន្ធជាមួយនឹងខ្មែរយើងថាំងពេលដែលឈឺអីចឹងអុចទៅវាជាអាហ្នឹងវាយ៉ាងម៉េចលោកគ្រូបានអុចទៅមាននេះ យើងអុចរស់សរសៃដូចជាខ្លនដូចអីយើងអុចតាមសរសៃ អូប៉ុន្តែដល់ពេលអុចហ្នឹងក៏យើងទៅសូត្រមុនសូត្រអីដែរ សូត្រ មិនមែនចេះតែអុចឲ្យជាទេណូ អត់ទេ អូ សូត្រហៅមេសូត្រអីហ្នឹងប្រមូល អូ បណ្ដេញរោគ បាទបាទ សូត្របណ្ដេញរោគ គ្រូថាម៉េចបាញ់អុច100មុខ អុច100មុខជំងឺ100 ជំងឺ100មុខជំងឺអីក៏អាចបានដែរ បាទ អូ មេគេថាហ្នឹងគេហៅជំងឺ100មុខ អូប៉ុន្តែនៅតែគ្រូចាំដល់សប្ងៃទេ ចាំ ប៉ុន្តែអាហ្នឹងក៏បានពីយន្តពីក្រាំងហ្នឹងដែរ បាន ពី ពីក្រាំងដូចគុណឌី ដូចគុណឌីបាទបាទនៅចាំសប្ងៃអញ្ចឹងបានន័យថាបច្ចុប្បន្នដែលគ្រូចាំបាលីពីរហ្នឹងបានពីក្រាំងលោកគ្រូឌីប៉ុន្តែក្រាំងហ្នឹងបានបាត់ទៅហើយ បានហើយ ប៉ុន្តែបើគ្រូបាក់មើលទូទ្រូក៏មានច្រើននៅក្នុងក្រាំង ច្រើ ហ្នឹង ន ស្ដាយអត់លោកគ្រូ បើចាំតែបល័យមេបាញ់ចេញទឹកមួយអេតិណាំង អិតិណាំង អេតិ អាហ្នឹង ណាំង បាលីយ៉ាងម៉េចលោកគ្រូបាញ់ចេញទឹកម៉េច ប៉ុន្តែភាវនាមេហ្នឹងក៏ក្រាន់ដែរ អាហ្នឹងជឿអីគេលោកគ្រូថាបាញ់ចេញទឹកម៉េចលោកគ្រូ បល័យនៅក្នុងចំណងជើងហ្នឹងគេដាក់ថាបាញ់ចេញទឹក មានន័យថាម៉េចលោកគ្រូ ការពារក្របហ្នឹងដែរប៉ុន្តែបាញ់មិនត្រូវដែរមិនដឹងបកែមិនបកែមិនដឹងដែរប៉ុន្តែខ្ញុំភាវនារបូត ភាវនាហ្នឹង ចាំមេហ្នឹងច្បាស់ អូ លោកគ្រូសូត្រអ៊ីតិអៈ ហ្នឹងបេតិអៈ បិតិអៈបាទអានោះយន្តក្រោយនោះមួយមេ យន្តផ្សេង តែនេះដែលក្នុងក្រាំងល្អឌី នឹង អិតិណាំង នឹងភ្ជាប់គ្នា អូ បេតិអៈ បិតិអៈ ភ្ញាប់គ្នាលេងគ្នា អូបានន័យថាពីរយន្តនេះបានន័យថាគ្រូសូត្រពីរខុសគ្នា បាទបាទ តែទៅណោះ បាទ បាទបាទគ្រូប៉ុន្តែនេះមែនតើទៅដូចជាជ្រាបជូនបងប្អូនចឹងបានន័យថាយន្តនេះគឺទៅលើអ្នកដែលជឿមែនតើទៅណា បាទ បាទបាទគ្រូស្ដាយយន្តនេះបានបាត់ទៅហើយប៉ុន្តែសំខាន់គឺសល់យន្តមួយដែរ បាទ ទៅការពារបាទបាទគ្រូចុះលោកគ្រូដែលវាពន្ធជាមួយនឹងរឿងដែលយន្តដែលលោកគ្រូបាននៅក្នុងក្រាំងក្នុងអីបច្ចុប្បន្ននេះបានពីគ្រូលោកវត្តថ្វានេះតាមដែលគ្រូដឹងពីលោកវត្តថ្វានឹងបានយន្តបានអីឬក៏បានដឹងពីលោកថ្វាអីយ៉ាងម៉េចថាណាគ្រូ បានរៀនកាលហ្នឹង រៀនប្រជុំ បាទ ដែលទៅជួបលោក អូគ្រូជួបផ្ទាល់ ជួបកាលហ្នឹងមិនតាន់មានហឹកហាក់ខ្មែរក្រហមមិនតាន់មានចូលណា អូ កាលហ្នឹង គ្រូជួបផ្ទាល់ជាមួយនឹងលោកហ្មងឬក៏យ៉ាងម៉េច ជួបលោកទៅក៏ ថ្វាយគុំលោកទៅលោកថាអញ្ចឹងរៀនបានក៏ច្រឡងបានខ្លះ អូអញ្ចឹងលោកគ្រូបានរៀនពីលោកវត្តថ្វា បាទ អូផ្ទាល់បណ្ដោយអញ្ចឹងបានរៀនពីគ្រូដើមអត់ងាយទេលោកគ្រូបានរៀនអីខ្លះដែរពីគ្រូវត្តថ្វា រៀនខាង យន្តកំភ្លើងយន្តអីខ្លះស្ដោះព្រោះខ្លះ អូ ស្ដោះមេពោះមេពោះខំ ពួកគេល្បីណាស់ថាលោកវត្តថ្វាហ្នឹងគឺ លោកប្រើមេស័ព្ទភាស័យស្ដោះពោះទៅយកទៅប៉ុណ្ណឹងជា អូសព្វេ សព្ទភាស័យវិស័កជាតៃនឹងទឹកមន្តរតាំងវិយន្តនេសេតិសង្ឃោរង្សេសច្ចាបិបារិយានខតាមសព្ទតុសភ័យ សូត្រហ្នឹង សូត្រមេនឹងយកទាំងអស់ អូ សព្វបានិណੰសព្វសោវេបរវារេតិបរិតន្តតាមភណាមហេយកមេនឹងទាំងអស់ហ្នឹង បាទ ប៉ុន្តែ បាទ ភ្លៃកន្លែង សัพពទុកសัพពរោគសัพពភ័យសัพពពឹសពោះចង្រៃវិន័យសាយ អូកន្លែងហ្នឹង សេតោមកភ្លៃបំភ្លៃកន្លែងចុង អូផ្លូវដាក់សัพពពោះ សัพ សัพពពឹស បាទសัพពរោគសัพភ័យសัพពឹសពោះ សัพ ចង្រៃវិន័យសាយៈសាបសូនសេតោ អូបាទបាទលោកគ្រូនេះបល័យបានពីល្អូវត្តវា បាទបាទ លោកគ្រូបើពលឺល្បីថាល្អូវត្តវាលោកខ្លាំងហើយតាមដែលលោកគ្រូនៅជាក់ស្ដែងជាមួយល្អូនោះធ្លាប់ដែរឃើញល្អូលោកមានហេតុអីដែលធ្លាប់ឃើញស្ដែងអីទេលោកគ្រូ ខ្ញុំមិនសូវបានជាច្បាស់ប្រហែលដែរប៉ុន្តែថាលោកបកែបកែមែន អូប៉ុន្តែ លៃជាក បាទលោក មែនតា អានឹងយ៉ាងម៉េចលោកគ្រូ សូត្រហើយដាក់នឹងជាអេបាចដាក់ជាអេទៅដាក់ឲ្យមន់ស៊ីឲ្យចឹកទៅបាញ់ បាញ់មន់ហ្នឹងទៅ បាញ់មន់នឹងបាញ់មិនត្រូវ អូ បើដេចកូនសុកលោកមានពុទ្ធកាលថាអូបាច់ទេយកតាដែលប្រក្រាបមកអាត្មាដាស់ពាក់កឆ្កែអ្នកបាញ់បាញ់ បាញ់អត់ត្រូវ អឺលោកគ្រូឃើញតែអត់ឃើញតែបាញ់ ឃើញ ទាំងឆ្កែទាំងមន់ហ្នឹងទៅ ឃើញ អូ កណាមិនប្រកែប្រកែនឹងប្រក្រាប អញ្ចឹងហ៎គ្រូចុះពេលហ្នឹងគ្រូចូលរួមបាញ់គេដែរអត់ទេឬក៏បានតែមើល អត់ទេគាត់ទៅមើលគេ អូ គេដេញបាញ់ បាត់ដេញបាញ់មន់ហ្នឹងហើយ ដេញបាញ់ឆ្កែ តែបាញ់ឆ្កែ យកប្រក្រាបហ្នឹងទៅដាស់ហើយទៅពាក់ឲ្យឆ្កែ អូ ដេញបាញ់ឆ្កែមិនត្រូវណា អូគីឬក៏ឆ្ងាយគ្រូ គៀកប៉ុណ្ណឹងហើយភឹងអត់ភឹងអត់ភឹងអត់ បាញ់អត់ត្រូវ អត់ អឺអញ្ចឹងបានន័យថានេះជាយន្តដែលអឺដែលបល័យគេថាដែលលោកដាក់ហ្នឹងទៅ ហ្នឹង បាទបាទគ្រូ ស្គាល់ប្រក្រាបដែរអត់ ស្គាល់គ្រូប្រកាបដែលលោកពាក្យហ្នឹងដែលលែងនេះអូ បាទតោះ អូនៅនេះគ្រូនេះ ការពារបានច្រើនយ៉ាង អូប្រក្រាបលោកឲ្យតាំងពីនោះមកហ៎គ្រូ បាទ អូអញ្ចឹងមិនសល់ទុកនេះបានប្រក្រាបពីល្ឪណា នេះដូចគុណរស់ អូលោកគុណរស់ជូនដល់សប្ងៃ បាទ អូប្រក្រាបនេះដែលលោកដាក់ឲ្យឲ្យបាញ់ទៅ បាទ អូនេះពុកម៉ែបងប្អូនអរគ្នាបានបន្សល់ទុកមិនតិចឆ្នាំទេលោកគ្រូណោះយូរឆ្នាំហើយ ដូចគុណរស់ឲ្យមកហើយយកទៅឲ្យដូចគុណសុកដាស់ អូលោកគុណសុកហ្នឹងត្រូវជាគុណសិស្សលោកគ្រូរស់ឬក៏យ៉ាងម៉េចដែរ សក្រេកសក្រេកសក្រេកវត្តស្ដីដូចគុណសុកវត្តស្ដី ឲ្យពាក្យឲ្យលោកដាស់នៅហើយបន្តមកដាក់ឆ្កែបាញ់ទៅ បាទ អូ ថាអាត្មាមិនប្រកែប្រកែនឹងប្រក្រាបនេះឯង បាទបាទអញ្ចឹងបានបន្សល់ទុកដល់បច្ចុប្បន្នសម្រាប់លោកគ្រូ ហើយមេដាស់មេអីខ្ញុំចេះទាំងអស់ អូលោកគ្រូរៀន ដាស់ លោកគ្រូរៀនតពីគ្រូទៀត លោកសូត្រដាស់មកចាំ បាទបាទបាទ សូត្រមករាវអញ្ចឹងចាប់បានសូត្រតាម អូ ទិញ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  ចឹង ដល់កន្លែង ធម្មតាសូត្របារៅគ្រូចាំបើស្អីយើងនៅរៀងញឹកផងមែនទេគ្រូណោះ ពំបួសខ្សែចកេះពំបួសយន់ពំបួសអីហ្នឹង បាទ លោកសូត្រមកចាប់បានរៀនតាមលោក បាទបាទបាទលោកគ្រូអញ្ចឹងបច្ចុប្បន្ននេះពេលដែលលោកគ្រូសូត្របល័យសូត្របល័យដាស់ហ្នឹងដាក់ជូនកងទ័ពដែរអត់ទេឬក៏ ជូនជូនជូន ជូនសូត្របល័យ បើក ដែរ បណេត អូ ជំរឿហៅអញ្ជើញគ្រូអញ្ជើញគ្រូហើយបើកបណេតបើកបណេតហើយហៅលេខយន់អក្សរា បាទ លេខយន់អក្សរាហើយបានអោះហៅពំបួសពំបួសរួចហៅលេខយន់លេខយន់រួចបានបើកបណេតបើកបណេតហើយបានហៅបរមី អូ ហៅបរមីរួចបានដាស់ បាទ ដាស់ហើយបានឃុំក្រង អូច្រើនដែរ ឃុំក្រងកំផែងកែវ បាទបាទបាទ អតិពិសោភគវេទៅជើងគាថាមហាបែបចន់ចុះពីលើព្រះកពូលក្នុងផាន់ព្រះកពីបត្រីបីដកមកបាំងលើខ្លួនឯងកំរាលបីដូចឥតកំរាលបាំងទាំងកំផែងកែវទាំង7ចន់ឧមបាំងសាច់មហាបាំងសាច់កម្លាំងអញអើយបីដូចរន្ទះទាំង57ចន់កើនៅកើនប៉ុនកើននិមន្តព្រះគាថាឆាបមករេវៈរេវៈ អាហ្នឹងស្រាប់អីគេដែរលោកគ្រូ កំផែងកែវឃុំកំផែងកែវ ឃុំការពារ ឃុំការពារគ្រប់ដានទាំងអស់ បាទបាទបាទនេះលោកគ្រូដាក់លើនៅទាំងអស់ បាទ ពេលដែលសូត្រដាស់ចឹងទៅ ចានេះក៏សូត្រពធុដែរ អាហ្នឹងពេលដែលយើងចាប ចា ដា បដា ក៏យើងសូ សូត្រពធុបដា ត្រសូត្របដាបានកងទ័ពក៏យកទៅពាក្យចឹងទៅគ្រូ បាទ ណោះ បាទបាទ បាទបាទបាទគ្រូយល់យល់ ខ្លាំងជាងគេផ្ចាញ់មេពធុផ្ចាញ់មេហ្នឹងអត់ចោល ផ្ចាញ់មានហ្នឹងយ៉ាងម៉េចលោកគ្រូ ពេលមានអ្នកឧកសនុទុ យកមេខ្លីសូត្រ7ជាប់ទៅបានសូត្រ3ផ្សេងទៀត អូអាហ្នឹងកំចាត់សត្រូវ បាទ សត្រូវ បើនិយាយពីគេថាតាំង84000មានណាចេះសមផ្សេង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 បែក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  អូអញ្ចឹងគេថាដែលគ្រូសូត្រទាំងអស់នេះមែនតើទៅគេដោយច្រើនគឺគេថាក្នុងធម៌ហ្នឹងឯង ក្នុងធัว បាទប៉ុន្តែ ធัว គាត់ថា ព្រះខ្លះអីសីខ្លះអីសូបើអីសីខ្ញុំមិនសូវប្រើអីសូខ្ញុំមិនសូវប្រើអីសី បាទប៉ុន្តែគាត់ថាលោកគ្រូសូត្រកាត់កាត់អញ្ចឹងទៅ បាទ បាទលោកគ្រូអញ្ចឹងលោកគ្រូឥឡូវងាកមកវិញមុននឹងបញ្ចប់វីដេអូចង់ជម្រាបពុកម៉ែបងប្អូនថាសម្រាប់បច្ចុប្បន្នលោកគ្រូធ្វើនេះជូនដល់កងទ័ពផងហើយជូនទាំងប្រជាជនផង បាទ ធ្វើពាក្យអញ្ចឹងទៅដើម្បីជួយបញ្ជៀសការពារអញ្ចឹងទៅជំងឺសំបីតាអំពើផ្លូវក្នុងផ្លូវអីហ្នឹងក៏ជួយការពារដែរគ្រូណោះ ការពារទាំងខ្មោចអ្នកតាអមនុស្សអីសម្រាប់តបហ្នឹង បាទហ្នឹងគ្រូ កែងចូលទៅព្រៃហ្នឹងដេកមិនលក់ដេកមិនស្ងប់អី បាទចាញ់ព្រៃចាញ់អី វាអាច អញ្ចឹង ហ្នឹងហើយ អូជួយការពារអញ្ចឹងទៅ ជួយការពារ បាទលោកគ្រូមួយគូមុននឹងបញ្ចប់វីដេអូចង់ឲ្យលោកគ្រូជួយបង្ហាញអាក្រាំងនឹងបន្តិចបានទេគ្រូណោះបាទលោកគ្រូសុំមើលបន្តិចអត់អីទេគ្រូណោះកាន់មើលបាន នេះដែលខ្ញុំចាដាក់ អូក្រាំងនេះឯង កុំឲ្យសង្ស័យណា នេះឯងនេះ ដូច គ្រូ អត់ ហ្នឹងហើយ អូ ប៉ានេះអត់តាន់បានដាក់តនេះមួយនេះអរហង្គ បាទលោកគ្រូអូអញ្ចឹងក្រាំងនេះចេញពីនេះគ្រូដាក់យន្តចូលនេះទាំងអស់ បាទ អានេះគេសរសេរដាក់ចំណងជើងនឹងឲ្យគ្រូណោះ បាទ អូ ស្មានចំណងជើងស្អែកនេះបង្កើតពលឲ្យមកឲ្យទៅតបដែរដឹងប្រើបានប្រើមិនមែនទេមិនមែនចេះតែប្រើចេញទេដោយសារកអូមាត់យើងដែរ អូបាទគ្រូ បើកអូមាត់យើងមិននេះមិនមានប្រសិទ្ធភាពក៏អត់ចេញដូចគ្នា បាទគ្រូក្រាំងនេះប្រហែលឆ្នាំហើយលោកគ្រូ អូយូរយារណាស់ហើយ យូរយីហើយក្រាំងដែលលោកគ្រូកាន់នៅក្នុងដៃនេះគឺក្រាំងដែលបានពីតាឥសីភ្នំកលែន បាទ គាត់ជូនលោកគ្រូមក បាទ កាលហ្នឹងប្រហែលជាខ្ទង់ឆ្នាំណាលោកគ្រូ មើលភ្លេចហើយអត់ចាំ ប៉ុន្តែដឹងតែយូរឆ្នាំ ដឹង ហើយ តែយូរឆ្នាំ ប្រហែលប្រហែលឆ្នាំហើយលោកគ្រូប្រហែលហ៎ អូចូល50ឆ្នាំហ៎ ហ៎50ឆ្នាំហើយអញ្ចឹងក្រាំង 40ឆ្នាំហើយ នឹង40ជាង អញ្ចឹងក្រដាសនេះ40ឆ្នាំហើយ បាទមិនមែនទេក្រដាសនោះចាស់ ចាស់ផ្សេងគ្រូអានេះ ចាស់ គ្រូច្លង ច្លង អូបាទ ហ្វូតូច្លង ហ្វូតូច្លងតែក្រដាសចាស់លោកគ្រូរក្សាទុកផ្សេង បាទ អានឹងអត់បង្ហាញទេណោះ បាទ អានឹងអត់បង្ហាញទេគ្រូណោះអាក្រដាសចាស់ហ្នឹង ពុកអស់ហើយ ពុកអស់ហើយតែនៅសល់ទេគ្រូ មិនសល់ទេ អូអាក្រដាសចាស់ហ្នឹងពុកអស់ហើយបងប្អូនប៉ុន្តែគាត់ថាបល័យគេថាដែលគ្រូចាចូលនេះសរសេរចូលនេះគឺ photocopy ហ្នឹងគឺពីអាចារ្យនឹងឯង ពី ចាស់ តែបានពីល្អៅភ្នំកលែននឹងឯងគ្រូណោះចុះនៅក្នុងនេះមានច្រើនមានបល័យមានអីច្រើនបងប្អូនប៉ុន្តែខ្ញុំអត់បង្ហាញជូនទេគាត់ថាឃើញត្រួសត្រុសថាមានអូមានច្រើនណាស់គ្រូណោះ ផ្លិតទឹក អញ្ចឹងដល់ពេលអ្នកដែលគាត់យកទៅតនេះនៅតែស័ក្តិសិទ្ធិដែរគ្រូឬក៏មិនដែរ ប្រើដោយកលួងធ្វើមានស្អីក៏មកប្រើផ្លូវទៅផ្លូវផ្សេងបែកផ្លូវផ្សេងផ្លូវខុស ផ្លូវខុសអូនេះច្រើនណាស់គ្រប់សពបែ បើ បយ៉ាង ទៅ ទាំងអស់ ផ្លូវខុសពពុទ្ធមិនជួយអី បាទគ្រូ សច្ចៈសច្ចំក៏មិនជួយថែមិនជួយនេះ បាទ វិន័យខ្លួនឯង អូ អញដាច់ភ្លើង ដាច់ភ្លើងនេះពុកម៉ែបងប្អូននោះសុទ្ធតែយន្តល្អល្អណាស់នៅក្នុងសភៅនេះហ៎មែនតើ ផ្លិតទឹក ឪលោកគ្រូលោករក្សា ផ្លិត ទុក ទឹកក៏មិនតាន់បានធ្វើ ផ្លិតទឹកហ្នឹងយ៉ាងម៉េចលោកគ្រូ ប្រើបក់នេះ ណាអូ ផ្លិតទឹក នេះឯងគេហៅផ្លិតទឹក បាទ អាហ្នឹងបក់យ៉ាងម៉េចលោកគ្រូ នេះ សម្រាប់ គេ អីគេដែរ បញ្ចុះនឹងផ្លិតទៅបក់ ដើម្បីអី បក់ជំងឺបក់សត្រូវបក់អីបាន អូផ្លិតទឹកហើយរូបនេះរូបផ្លិតណាបងប្អូនលោកចាឲ្យយើងដាក់បល័យដាក់អីចឹងទៅ ចាដាក់ផ្លិតណា ចាដាក់ផ្លិតអូណាបងប្អូននេះសុទ្ធតែបល័យជាច្រើនទៀតហើយមិនងាយទេមិន បល័យអាយុវែងអាយុអីមានទេ មានបល័យអាយុវែងទៀត មាន ឯណា យន់អាយុវែងអី អូអានឹង នេះ យើង យន់អាយុវែង នេះឯងគ្រូអូយន់អាយុវែងអានេះគឺដូចជាអីគេលោកគ្រូដូចជាអ្នកមាក់ បាទ អូយន់អាយុវែងអានេះយ៉ាងម៉េចលោកគ្រូ សម្រាប់យ៉ាងម៉េច ចាដាក់នឹងខ្សែចកេះធ្វើឲ្យគេទៅ ហៅយន្តអាយុវែង។ បាទ។ អូ។ ដាក់ឲ្យខ្សែកហ្នឹងក៏បញ្ចូលមេហ្នឹងដែរ។ បញ្ចូលនឹងដែរ។ បញ្ចូល។ បាទបងប្អូនខ្ញុំអត់លំអិតទេក្នុងសភៅនេះគីឡូថាបងប្អូនថាខ្ញុំដេញដោលអីសួរយន់ប៉ុន្តែដោយសារចេះដោយសារស្រឡាញ់យន់ក្រាំងដែលឪលោកខំរក្សាទុកមកមែនតែនទៅបើសិនជាយើងយកអាចាស់មករក្សាទុកវាខ្ទង់ចូលជាង40ឆ្នាំហើយប៉ុន្តែនេះឪលោកច្រឡងទុកឲ្យមើលទៅវាកាន់តែច្បាស់មែនតែនទៅណា។ ខាងក្រសួងមកឲ្យខ្ញុំចូលទៅសមាគមហ្នឹង។ សមាគមសហព័ន្ធ។ អូ។ បាទ។ សាក់យន្តហ្នឹងឯង។ ខាងក្រសួង គ្រូឆ្នាំ អូ។ ខាងសហគមន៍ឆ្នាំ បាទ។ បើខ្ញុំថាអូចាស់ហើយ អូ នឹងចូលទៅណាមានកូនណាស្នង។ ប៉ុន្តែលោកគ្រូដែលឯកសារទាំងអស់នេះលោកគ្រូចង់ឲ្យខាងរដ្ឋរក្សាទុកទេឬក៏លោកគ្រូចង់ទុកនៅនឹងឬក៏បែបដែរ? រដ្ឋយកទៅខ្លះហើយ។ អូយកទៅខ្លះទុកហើយ។ បាទ។ អូកាឡូមានបងប្អូនយើងព្រោះខ្ញុំធ្លាប់ជួបគ្រូមុនមុនបងប្អូនសួរថាម៉េចបានទុកអញ្ចឹងទៅអីតិចលោ ក្រសួង អ្នកណាយកអ្នកណាលួចយកអញ្ចឹង។ ក្រសួងមកពីភ្នំពេញ។ បាទ។ ក្រសួងមកពីភ្នំពេញខ្ញុំឲ្យទៅ។ អូអញ្ចឹងបានន័យថា ហ្វូតូឲ្យទៅ រក្សាទុកហើយ។ បាទ។ ឯកសារព្រោះមែនតែនពុកម៉ែបងប្អូនអរគ្នាឯកសារដែលមានយន្តមានអីអញ្ចេះនេះអ្នកខ្លះស្រុកដែលចិត្តយើងហ្នឹងណាចូលចិត្តណាបាទស្រុកចោលនេះចូលចិត្តណា។ បាទ។ មែនទេឪតែឃើញអញ្ចឹងហ្នឹងគឺស្រួលយកទៅបាត់ឥឡូវហើយ។ បាទ ទេស្រុកចោលហើយ មែនទេគ្រូណា? តែលួច។ ដែលមានពុកនឹងមកសុំទេគ្រូ? អត់ទេ។ អត់ដែរណា។ មិនដែរជួបទេអូមិនឲ្យទេ។ មិនឲ្យទេពួកដែលលួចយកដីយើងអញ្ចឹងនោះណ តែថតបរោះខ្ញុំមិនថតផង។ បាទគ្រូហ្នឹងបើធ្វើនឹងឃើញហ្នឹងមិនបានទេ។ ខ្ញុំដូចផ្លិតទេផ្លិតអីហ្នឹងតែសំខាន់។ បាទអូគ្រូនោះប៉ុន្តែមិញយើងថតក៏មិនច្បាស់អីទេ។ ឆ្នាំទេពឆ្នាំអីក៏មានដែរធ្វើវាយើងអត់មានថវិកាធ្វើអត់ចេញ។ អូអាហ្នឹងយ៉ាងម៉េចគ្រូឆ្នាំហ្នឹងវាទៅរពិបាករ វា គឺ ពិបាក ដូចជា រពិបាកផ្សំអានេះខ្វះនោះផ្សំនោះខ្វះនេះ។ អាហ្នឹងក្រៅឆ្នាំទឹក ឆ្នាំទេព។ អាហ្នឹងវាជួយ ជំងឺគ្រប់មុខ។ អូប៉ុន្តែគាត់ថាអ្នកដែលរ ក្រាំងផ្សេងទៀត។ ក្រាំងផ្សេងទៀត។ ក្រាំងណាក៏មានដែរឆ្នាំទេពប៉ុន្តែផ្សេងផ្សេងគ្នាបើក្រាំងមួយនេះច្បាស់ហ្មង។ អញ្ចឹង គ្រូសុំមើល ហេ បន្តទៀតបាន? អូនេះក្រាំងមួយទៀត។ ទៀត នេះលោកគ្រូក្រាំងនេះជាមួយគ្នា។ អញ្ចឹងនេះថតច្រឡងមួយទៀតឬក៏មិនដែរ? បាទ។ ថតច្រឡងមួយទៀតឬក៏ក្រាំងផ្សេងគ្រូ? ពីរក្បាលហ្នឹងផ្សេងគ្នាជាមួយគ្នាវាដាក់អត់អស់ហ៎ពេល ហើយក្រាំងនេះគ្រូបានពីខាងណាវិញ? ជាមួយគ្នានឹងប៉ុណ្ណា មួយដែរមកច្រឡងពីរ ច្ ក្បាល រឡង ផ្សេងគ្នា ពីរក្បាលវាក្រាស់។ អញ្ចឹងបានន័យថាក្រាំងពីមុនដែលបានពីល្អៅតាយសុយហ្នឹងគឺធំគ្រូ? ធំ។ បានច្រឡងប៉ុណ្ណេះតំដប់ទៅពីរក្បាលនោះ បាទ មិនធម្មតាណា។ ធំ។ អូ ដាក់មកវាយអាដែលកែបក៏អត់ជាប់។ ក៏បាត់ជាប់នេះពុកម៉ែ កែប បង អត់ ប្អូន ជាប់ដកលេខ អឺហឹម ខ្ញុំចែកទៅលោកចែកអីសុំរៀនច្រើន។ អញ្ចឹងហ៎គ្រូ? ទៅភ្នំកលែនទៅអីអូច្រើនអស់។ អូនេះយន្តកំភ្លើងនេះឈ្មោះយន្តកំភ្លើងសួរអសរទៀត។ ដាក់ស្រាច់ស្រាច់។ ដាក់ស្រេចស្រេចនៅលឹងបណ្ដោយយន្តប្រគាថាឋាន100គុណប្រគាថា100គុណនោះសុទ្ធច្រើនមែនទែនគ្រូយន្តការពារទ្របហើយយន្តទាំងអស់នេះសុទ្ធតែយើងទៅមិនលោកគ្រូទៅឆ្លាក់ នេះខាងក្រម ខាងក្របអូពុកម៉ែបងប្អូននឹងប៉ុណ្ណឹងចុះយើងមិនបង្ហាញអីឲ្យឃើញទាំងអស់ទេនៅខាងក្នុងប៉ុន្តែគាត់តែប្រាប់ថាលោកលោករក្សាទុកយន្តដល់ពេលបច្ចុប្បន្នមកដល់រាល់ថ្ងៃនេះដែល photo copy ណាប៉ុន្តែយន្តដើមហ្នឹងវារាប់ឆ្នាំទៅក៏ប៉ុន្តែយើងមែនតើទៅគឺអរគុណមែនតើពុកម៉ែបងប្អូនរបស់នេះសុទ្ធតែរបស់ខ្មែរយើងទេណាមិនមែនទៅយកពីណាពីណីមកទេហើយយន្តទាំងអស់ហ្នឹងយន្តរក្សាទុកសម្រាប់ក្មេងៗជំនាន់ក្រោយ គេ ទៀត ដូនតា គេដូនតាហើយក្មេងជំនាន់ក្រោយទៀតមែនទេអ៊ំណោះ? បាទបាទ បានន័យថាសម្រាប់អ្នកដែលគាត់ចង់រៀនចង់អីតក៏ទៀតគឺអ៊ំអាចចែកម្លែកបន្តទៀតមែនទេអ៊ំ បាទ ណោះ? បាទបាទ។ ព្រោះយើងក៏មិនអាចរក្សាទុកតាមខ្លួនរហូតបានដែរមែនទេអ៊ំណោះ? បាទ។ ចែកជូនដល់ក្មេងៗជំនាន់ក្រោយឲ្យស្គាល់របស់ខ្មែរយើង។ ប៉ុន្តែឲ្យកាន់បានកាន់បានក៏វិន័យខ្លួនឯង បាទទៅហើយ។ រៀនហ្នឹងក៏តកាន់សច្ចៈ បាទបាទ។ សុំយកទៅចម្លងតបានអត់ទេ? តឲ្យខ្ញុំប៉ូតូឲ្យ មើលទៅ ថាវិធីអនុញ្ញាតយកទៅ ព្រោះបើសិនតែយក copy ខ្លាចលោបាត់ទៅ ហ្នឹង មិននេះប៉ុន្តែបើលោកគ្រូអ្នកតូ copy អត់អីទេ អត់អីទេ យកមកឲ្យវិញ បាទ មកយកពីលោកគ្រូក៏បាន ចាំមកយកពីខ្ញុំចាំយក បាទបាទត្រូវត្រូវហ៎បងប្អូនណាយើងមានលំអិតទេពាក់ព័ន្ធជាមួយនឹងរឿងនេះដោយសារតែ យកក្បាលណា យកទាំងពីរបាទ យកទាំងពីរ យកទាំងពីរបងចាំចប់វីដេអូចាំនិយាយបន្ថែមពុកម៉ែបងប្អូន ប៉ុន្តែត្រាំងនេះកុំឲ្យនេះកុំឲ្យធ្លាក់ទៅដល់ដៃចោល អូ លោកគ្រូភ័យ ចង់យ៉ាងម៉េចលោកគ្រូអានេះបើសិនជាធ្លាក់ ថតអីសិតអានេះគេប្រើកុំហាមនេះឃើញទេ អូ កុំប្រើប្រេះផ្ដានេះកុំ អូនេះសរសេរគុំពីលើត្មងបាទបាទសេគុំសេគុំពីលើត្មងបាទ ការ បាទ តបអឺម៉ាល់ អូ កុំ ប្រើ ប្រើ ពាក្យកុំ ប្រេះផ្ដា កុំប្រើប្រេះផ្ដា មួយទៀតច្រើនច្រើនកន្លែង នេះគុំទៀត កុំ អូ នៅចង្អោលទ្វីបទៅមុខនោះក៏កុំដែរ អូនេះ នេះ គុំទៀត ឲ្យពីទៅមុខលោកគ្រូ បាទចង្ទ្វីបចង្អុលទៅមុខ វ៉ា នឹងពី សូត្រទៅចង្អុលទៅវាទៅមុខវិញវាលឿនទៅមុខ អូ ខ្ញុំអត់យក ទ្វីបលោកយើងហ្នឹងវាពវល់ទៅមុខលឿន បាទលោកគ្រូ វាអញ្ចឹងខ្ញុំចង់លុបចោលហើយ អូ លុបចោល លុបយកនឹងចោល ហ្នឹងហើយ អានោះវាប្រើដើម្បីអីលោកគ្រូមិនបានខ្មែរយើងបង្កើតមក បុរាណ យន្តនេះសម្រាប់តែមើលជំងឺហ្នឹង មើ មើលជំងឺយើងសូត្រចង្អុលទៅឲ្យជំងឺវាខ្ចាយវាខ្ចាត់ អូ យើងយក ប៉ុន្តែបើចង្អុលទ្វីបទៅមុខទ្វីបលោកយើងនេះ ទ្វីបឡងទៅមុខ ទ្វីបយើងវិលទៅមុខលឿន បាទបាទអូ វាដល់កាប់លឿន អូ វាអញ្ចឹងហ៎ ខ្ញុំមិនធម្មតាយើង ណា មិនដែលឮទេបល័យនេះ ដូចគេថានេះក៏ល្អដែរ បាទគ្រូ គេថារំលត់ប្រាសាទក្រុងចិន អូ ហើយបើសិនជាសូត្រនាំគ្នាសូត្រទាំងអស់គ្នាព្រឹកងាកក៏ល្អវារំលត់ទុកខ្លួនយើងផង អូ រំលត់សង្គ្រាមផង បាទ ភ្លើងឆេះផ្ទះភ្លើងអីរំលត់បានអស់ ហ៎គេថានឹង គេថាហ្នឹង អូគេថាពលុតភ្លើងចេះផ្ទះ ជូគេថាហ្នឹងលោកសូត្រពីដងម៉ែជាងដងមានជ័យទៅផ្លុំប្រាសាទក្រុងចិនរលត់គេថាហ្នឹងឯង អូ ហើយយើងជំងឺឈឺស្កាត់អីសូត្របន្ទិញភាវនាមិនគុំសូវមានរោគដែរ បាទបាទគ្រូ វាមិនលត់ទុកយើង សូមគេថានឹងឯង បាទ អូហើយសារពីដើមឡើយមានឡានពលុតភ្លើងមានអីមកពីណាមែនទេគ្រូ បាទ បាទ ហ្នឹងគេសូត្រយ៉ាងម៉េចដែរគឺ នមោតសៈ3ជាប់អ្នកសៈអគិវេវិសង្វេសៈថង្វេកមតិ តែប៉ុណ្្នឹងគ្រូ បាទសូត្រ7ជាប់ សូត្រឲ្យធ្វើម៉េចគ្រូ សូត្រ7ជាប់ភ្លើងឆេះជិះផ្លុំដាក់អំតិល ក្រុមដំតើបាទ ជិះអត់ត្រូវចំដាតភ្លើងចំតែជាងសង្កសីលត់ស្លឹប អូលោកគ្រូធ្លាប់ឃើញទេ មកសុំរៀនវាមកសុំរៀនសូត្រមើលតំណឹងឯងមើលបញ្យលប្រាប់សូត្រអីដូចក្តៅអីចេះក្តៅងាកទៅភ្លើងឆេះផ្ទះមីប្អូនថ្លៃ ហើយសាកបណ្ដោយ រត់ពីនេះទៅកាន់ទឹកនឹងឯងរត់ទៅបានទឹកនឹងឯងផ្លុំដាក់ដល់អត់បានសូត្រទៀតផង អូ ទៅ សូត្រ ជះ ពីនេះហើយស្រាប់ សូត្រពីផ្ទះនេះហើយ សូត្រពីប្រទេស ទៅ ហើយ ដល់ជះដល់ ជះ ជិះទៅ ផ្លុំហើយជះដល់ជះហិតស្លឹប ហ៎ ស្លឹបទៅវាអត់ឆេះម៉ូតូនៅក្រោមផ្ទះ ភ្លើងកំពុងតែចេះទៀ កំពុងតែឆេះឡងទៅធោទៅ ហើយគ្រូសូត្របាចទៅលុតបណ្ដោយ អាលត់ដល់ជះត្រូវអញ្ចឹងណាលត់ទៅ អូពុកម៉ែ ស្លឹប បងប្អូនបាទបាទចឹងបានថា គ្រូពេលហ្នឹងដូចថាចង់សួរបញ្ជាក់ឲ្យលោកមានអ្នកខ្លះគាត់ស្ទឹងស្តាចាញ់ចា តាមចាហ្នឹងហើយ ដូចថានៅពេលដែលលោកគ្រូជះហ្នឹងមានអ្នកដតីគេទៅជួយជះទឹកជះអី អត់ទេ បន្ថែមទៀត អត់ទេមានទឹកមកផ្តែននឹងរត់ទៅ ហើយជុំដល់លត់ លុតមកទៀត ដាក់ទៅស្លឹបទៅអត់មានណាដែលដាតភ្លើងធំទេមានអាឆេះតិចតិចតិច មិន បាទ លត់ភ្លឹបនៅ អត់ស្លឹប នឹងនៅផ្សែងដាតភ្លើងតិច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  អូ វាអស់អាពេញកំមុំហ្នឹង វ៉ាធំ ហ្នឹងហើយវាអស់អាពេញកំមុំហ្នឹងនៅតិចតិច អូអូ ហើយមិនន័យថាយើងអាចជួយបណ្ដោះអីផ្សេងៗបាន បាទ បាទបាទគ្រូមែនតើទៅដែលមុនគេថាពេលខ្លះយើងពិបាកនឹងនឹកស្មានណាលោកគ្រូណោះ បាទ បាទ កំពុងបរៀនសិស្សមករៀនហ្នឹងឯងពយល់អានេះរំលត់ទុកសោករោគភ័យ បាទ រំលត់ភ្លើងឆេះផ្ទះ អូ ហើយបញ្ជាអាចបញ្ជាភ្លៀងបាន មានបជាភ្លៀងទៀត បញ្ជាភ្លៀងក៏តែមេមិនហ្នឹងឯងក៏តែមុនបើឃើញខ្មៅចំមកយើងហើយយើងផ្លុំទៅឆ្វេងផ្លុំអីទៅផ្លុំបវលទៅផុតយើងប៉ុន្តែយកមុនភ្លៀងកុំឲ្យភ្លៀងឲ្យផ្លុំមិនរាំងមិនផុតទេបញ្ជាមិនផុតទេ អូបានន័យថាឧទាហរណ៍ថាយើងឃើញថាមេឃហ្នឹងប្រុងភ្លៀង ប្រឹងភ្លៀង អញ្ចឹងយើងសូត្រមុន សូត្រមុន បាទបាទ ប៉ុន្តែលោកគ្រូលោកថាបល័យដូចថាបល័យវិជាភ្លៀងបល័យអីនោះភាគច្រើនគេថាវាមានបាបគឺពេលយើងសូត្រអាមិនដែរ មែនទេបើបង្អាក់មែនណា បង្អាក់ភ្លៀងអ្នកដែលកំពុងធ្វើស្រែធ្វើអី បាទ ទៅ បង្អាក់អាហ្នឹងបាន បាទ បាប អូបង្អាក់ទាំងអស់ បាទបង្អាក់អាហ្នឹងបាបហើយបើបញ្ជាមិនបាបទេ អូ អូបជាយើងមិនបជាដោយកន្លែងមែនទេអ៊ំ មិនឲ្យលោកមិនភ្លៀងណាភ្លៀងបានភ្លៀង ដោយកន្លែង បាទភ្លៀងទៅឆ្ងាយ អូយល់ឧទាហរណ៍កន្លែងនេះយើងអត់ចង់ឲ្យភ្លៀង បាទ អញ្ចឹងយើងបជាទៅ ណាដូចកន្លែងណារោងការអីមើលទៅដូចអត់នេះហេមកភ្ញៀវលេងមកឲ្យដាក់ទៅ ភ្ញៀវមកហើយបជាកន្លែងហ្នឹង បាទ អូ ហត់ទៅ បាទបាទ គ្រូធ្លាប់ពិសោធន៍ ទាំងអស់ហ្នឹងសុទ្ធតែយើងប្រើមុនទាំងអស់មែនទេគ្រូ ប្រើមុន បាទបាទ តាមទិលហើយផ្លុំវិជាទៅ អូ ចូលទៅ7ជាប់ទៅផ្លុំ អាហ្នឹងដូនតាយើងមានមែនទេគ្រូណោះ មែនមែន បាទរឿងបជាភ្លៀងបជាអី បាទ ដូចថាពេលដែលឃើញភ្លៀងប្រុងភ្លៀងមកអញ្ចឹងទៅយើងបជាសូត្រ ក្នុងសង្គ្រាមក៏ខ្ញុំប្រើដែរ អញ្ចឹងប្រើកុំ អញ្ចឹង ឲ្យ យើងរំលត់ភ្លើងសង្គ្រាមពេលថាហ្នឹងគោរំលត់បានដូចគ្នានាំគ្នាសូត្រទាំងអស់គ្នាល្អប៉ុន្តែសូត្រតែម្នាក់ឯងក៏មិនងា ក៏ យ មិនរួចទេ មិនរួចទេមិនងាយរំលត់ទេ អូ បើគ្រូនាំភាវនាសូត្រទាំងអស់ល្អ បាទបាទគ្រូអូ ខ្ញុំភាវនារាល់ថ្ងៃប៉ុន្តែខ្ញុំវាមិនសូវមានជំងឺអីដុនដាំ បាទបាទយើងបជាជំងឺមិន បាទវិជាជំងឺវិជារំលត់ទុកសោក បាទ រោគភ័យភ្លើងកំហឹងភ្លើង បាទបាទគ្រូបាទ បានទាំងអស់ បាទបាទអស់ប្រហែលបងប្អូនមែនតើបើសិនជាខាងអង្គុយសួរលោកគ្រូហ្នឹងគឺថាបល័យគេថានឹងមានច្រើនមុខណាស់រាប់រយមុខហ្នឹងមែនតើទៅ មិនអស់សភៅទេ បាទមកអស់សភៅពីក្បាលហ្នឹងរាប់រយមុខហើយបើយំពីវិជាតាំងពីជំងឺផងតាំងពីភ្លើងសង្គ្រាមផងតាំងពីអីផងគ្រប់សពបែបយ៉ាងទាំងបែបកំភ្លើងកំភ្លើងអញ្ចឹងទៅសង្គ្រាមសង្គ្រាមអញ្ចឹងទៅហើយខាងយើងរស់នៅជីវិតប្រចាំថ្ងៃប្រចាំថ្ងៃអញ្ចឹងទៅខាងជួបព្យាបាលជំងឺជំងឺអញ្ចឹងទៅ បាទ មានគ្រប់សពបែបយ៉ាងទាំងអស់ហើយភាគច្រើន ប៉ុន្តែខ្ញុំអត់ចូលសមាគមគេអត់ហ៊ានមើលទេជំងឺឥឡូវ បាទត្រូវត្រូវលោកគ្រូបាទគាត់ថាយើងអត់មើលជំងឺទេ បាទប៉ុន្តែគាត់ជួយធ្វើខ្សែកឲ្យតបឲ្យអីប៉ុណ្ណឹង បាទបាទពុកម៉ែបងប្អូននេះចុងក្រោយបញ្ជាក់នេះបច្ចុប្បន្ននេះលោកគ្រូធ្វើអាហ្នឹងក៏លោបងប្អូនចង់ធ្វើបើប៉ុន្តែថាមិនមានពេលធ្វើទៀតណា បើជំងឺដូចពីដោះពីអីមើល3ខែបានជា អូ អាធំធំមក គេដោះគូមើលដែរ មើល អូជួយចឹងទៅ បិទឆ្នាំបិទអីទៅដោះផងផឹកក្នុងផងក្រាបទៅ បាទបាទធ្លាប់មើលពីមុនដែរគ្រូ មើលជាច្រើន អូតែហ្នឹងតើគេអត់ ដាច់ មើលមិន តិចនៅប៉ិនក្របស្ដែកអីហ្នឹងសះហើយទៅមកវិញរើអត់ដែរ អញ្ចឹង នឹងមកវិញមើលអត់ដាច់បើមើលជាដាច់អត់មានរើវិញទេ បាទបាទបាទ ជួលមិនមើលហើយមើលជាហើយមិនកើតមកវិញមិនមែនទេមើលមិនដាច់ អូ មើលមិនដាច់អាងអាជាហើយណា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 យជំងឺនឹងមកនៅតិចរើមកវិញ តែនេះតើគេអត់ទាន់វះឬក៏មិនគ្រូតើតែបែអត់ទាន់វះឬក៏ បើ មិន វះច្រែបហើយបាត់ដំបៅហើយងាយមើលទេ មើលអត់ជាទេ មើលមិនជាទេ តែបើអត់ទាន់វះធានាមើលជា បាទ អូ អាច្រែបនេះមួយ បាទ អាច្រែបសាច់យកទៅពិនិត្យនេះ បាទបាទ តែវាច្រែបហើយមិនបាច់មើលទេ អូ មិនដឹងថាម៉េចអញ្ចឹងបើអត់តន់ច្រែបអត់តន់អីគាត់ទៅពួកប៉ុណ្ណាក៏ដោយពួកឡើងណែនប៉េះបន្តងខាងដែរ អូ មើលជាទេ បាទបាទគ្រូបាទ ប៉ុន្តែវាយូរបន្តិច បាទបាទ បិទឆ្នាំផងផឹកផង បាទបាទ ដោះផង បាទបាទគ្រូបាទចឹងអឺប៉ុណ្្នឹងទៅណាអស់ហើយណាបាទចឹងអ ប៉ុន្តែឥឡូវអត់បានមើលទេ បាទបាទ ព្រោះយើងអត់ចូលសមាគម បាទអានឹងមើលពីមុន បាទពីមុនមើល មើលពីមុនតែឥឡូវយើងមើលអត់កើតទេព្រោះយើងអត់បានចូលសមាគមពុកឯបងប្អូនខ្ញុំបែររឹងពិបាកស្ដាប់បន្តិចខ្ញុំសូមប៉ុណ្្នឹងទៅចុះសម្រាប់វីដេអូថ្ងៃនេះអឺដោយសារភ្លៀងឥឡូវនេះអញ្ចឹងយើងពិបាកមើលអញ្ចឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាក្នុងវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយជម្រាបលាបាទ សូមទោសបងប្អូនទាំងអស់កុំប្រកែប្រកាន់ បាទ ត្រូវអីក៏សូមអធិស្ឋាន បាទលោកគ្រូអត់អីទេលោកគ្រូអរគុណច្រើនបងប្អូនបាទ។